ហើយវាជាខ្លារបស់គ្រូអាគមដំណើរដើមតងអ្នកនរខ្ញុំបញ្ជាក់រឿងនេះមាន4ភាគ4ភាគតែខ្ញុំនិយាយពីដើមកណ្ដាលទៅមកយល់ហើយខ្ញុំនិយាយពីដើមកណ្ដាលទៅមកព្រោះរឿងនោះវា4ភាគ OK បាទរឿងមួយនេះខ្ញុំទទួលបានពីសាច់ពីមនុស្សម្នាក់ហ្នឹងហើយគាត់ឈ្មោះរាឈិតដែលគាត់នឹងត្រូវជាចៅបង្កើតចៅបង្កើតរបស់អតីតទាហានខ្មែរយើងម្នាក់ដែលឈ្មោះថាទាហានពុនទាហានម្នាក់ហ្នឹងពីដើមលោកតាគាត់ឈរជើងលោកតាគាត់ពីដើមគាត់ឈរជើងនៅឧត្តរមានជ័យគាត់ជាអ្នកដោះមីនស៊ីស៊ីគាត់ជាអតីតទាហានតាពុននឹងគាត់ជាអតីតទាហានហើយគាត់ចេះអាគមគាត់ចេះអាគមសឹកអាគមខ្លាំងតាពុនហ្នឹងអញ្ចឹងរឿងនេះខ្ញុំទទួលបានពីបងអូនរាឈិតដែលគាត់ត្រូវជាចៅបង្កើតនិយាយពីសាច់រឿងដំបូងទី1ដែលលោកតារបស់គាត់លោកតាពុននឹងបានប្រាប់អំពីដំណើរដើមតូនចកងខ្លាមួយហ្នឹងបច្ចុប្បន្នចកងខ្លាមួយគូហ្នឹងគឺនៅជាមួយនឹងឪពុកបង្កើតរបស់អូនរាឈិតហ្នឹងហើយស្រុកកណ្ដាលរបស់អូនរាឈិតគឺគាត់ជាអ្នកដែលកើតនៅក្នុងខេត្តសៀមរាបក្រុងសៀមរាបទេគាត់នៅក្នុងក្រុងសៀមរាបទេណាហ្នឹងហើយអញ្ចឹងយើងរីករាយសម្រាប់ទាំងអស់គ្នាបដើមនៃសាច់រឿងដំបូងឆ្នាំ1900ឆ្នាំ1900កៅគុតស្ដាប់ទេខ្លាហ្នឹងគឺជាខ្លាគ្រូអាគមតាមចាប់ដើមចាប់ដើមចុះទៅផ្ដើមឡើងនៅក្នុងឆ្នាំ1990គុតនិយាយអំពីរឿងតាហ៊ានពុនជាមួយនឹងលោកគ្រូថៃគ្រូថៃហ្នឹងគឺជាគ្រូជនជាតិដើមភាគតិចគឺជាគ្រូកាត់ជនជាតិកាត់ផ្ដើមនៃសាច់រឿងដំបូងចេញពីបុគ្គលម្នាក់មានឈ្មោះថាឈ្មោះថាវីថាវីថាវីគឺជាឈ្នួញដែលរស់ស៊ីជាមួយនឹងជនជាតិដើមភាគតិចជាមួយនឹងជនជាតិដើមភាគតិចកាលហ្នឹងគឺគាត់រស់ស៊ីថាវីហ្នឹងគាត់រស់ស៊ីជាមួយនឹងម្នាក់ឈ្មោះអឺម្នាក់ដែលឈ្មោះឈៀមម្នាក់ដែលឈ្មោះមួយទៀតហ្នឹងឈ្មោះវណ្ណៈដែរហៅឌឿនតែគាត់រស់ស៊ីជាមួយនឹងបុគ្គលពីរនាក់ហ្នឹងដោយការរស់ស៊ីរបស់ពួកគាត់ហ្នឹងមិនមែនជួញដូរឈើមិនមែនជួញដូរវត្ថុបុរាណនេះទេតែពួកគាត់ជាអ្នកដែលរស់ស៊ីជាមួយជួញដូរខាងរោគទឹកឃ្មុំរោគទឹកឃ្មុំនិងឱសថបុរាណជាពិសេសរោគក្លឹមបេរោគគេហៅរឹងបេដោយសារតែរឹងបេហ្នឹងអាចព្យាបាលជំងឺបានអញ្ចឹងពួកគាត់រកអាហ្នឹងដើម្បីយកទៅលក់ដុល្លារដុល្លារទៅអត់ទេយ៉ារកទៅលក់ដុល្លារក្រោយមកអ្នកទាំងអស់គ្នាម្នាក់ដែលឈ្មោះថាថាវីហ្នឹងជាមួយនឹងម្នាក់ឈ្មោះឈៀននិងវណ្ណៈបីនាក់ហ្នឹងបានទៅរកស៊ីចំនួនជួញដូរជាមួយនឹងជនជាតិដើមភាគតិចទឹងនៅស្រុកស្ទឹងត្រែងស្ទឹងហ្នឹងឯងស្ទឹងត្រែងនៅស្រុកស្ទឹងនៅខេត្តស្ទឹងត្រែងខ្ញុំស្រុកខេត្តស្ទឹងត្រែងស្ទឹងត្រែងរួចពួកគាត់ហ្នឹងក៏នាំឈ្មួញម្នាក់ទៀតនាំឈ្មួញម្នាក់ហ្នឹងគេហៅឈ្មួញកដាលជាជនជាតិខ្មែរថាស្គាល់មនុស្សម្នាក់ម្នាក់ហ្នឹងគឺមានរឹសមានរឹសឈើ4ប្រភេទទី1រឹសបេទី2រឹសទុំសគេហៅមើមទុំសទី3មានរឹសឈើនួនគេហៅនួនឯកនួនក្អូបហ្នឹងណាទី4គេមានស្នែងដប់ប្រើសអញ្ចឹងគេមាន4ណាស់អញ្ចឹងឈ្នួញកដាលហ្នឹងម្នាក់ហ្នឹងគឺឈ្មោះមាសកៅមាសអះភៅមាសតែដែលដែលជាឈ្នួញកដាលហ្នឹងណានាំទៅជួបនាំទៅជួបនឹងគ្រូម្នាក់ឈ្មោះខៅហ្នឹងអញ្ចឹងម្នាក់ឈ្មោះឈៀនហ្នឹងគាត់ស្គាល់ដឹងចិត្តជាមួយនឹងម្នាក់ឈ្មោះភៅមាសហ្នឹងពួកគាត់ក៏និយាយស៊ីសួរគ្នារួចក៏ម្នាក់ដែលឈ្មោះមាសហ្នឹងនាំអ្នកទាំង3ហ្នឹងទៅជួបគ្រូម្នាក់ដែលឈ្មោះថាគ្រូថៅហ្នឹងនៅពេលដែលពួកគាត់ទៅជួបជាមួយនឹងគ្រូថៅហ្នឹងពួកគាត់ក៏សួររឿងរបស់ដែលគាត់ចង់បានដើម្បីគាត់យកយកទៅលក់នៅឯឡានអញ្ចឹងគាត់ក៏និយាយជាមួយនឹងគ្រូថៅគ្រូថៅគ្រូថៅនោះក៏នាំគាត់ទៅថារបស់ទាំងអស់ហ្នឹងគឺនៅផ្ទះរបស់ខ្ញុំអញ្ចឹងពួកអ្នកដែលមកទិញដែលមកជាវរបស់ខ្ញុំហ្នឹងណាអាចទៅមើលផ្ទាល់បានដើម្បីដឹងថារបស់នេះសុទ្ធឬក៏មិនសុទ្ធអញ្ចឹងណាសុទ្ធឬក៏មិនសុទ្ធនៅពេលដែលនឹងទាំងអស់គ្នាអ្នកទាំង3នោះក៏នាំគ្នាទៅជាមួយនឹងម្នាក់ឈ្មោះភៅមាសហ្នឹងជាមួយនឹងម្នាក់ដែលឈ្មោះគ្រូថៅគ្រូថៅហ្នឹងក៏ទៅដល់ផ្ទះគ្រូថៅហ្នឹងនៅពេលដែលទៅដល់ផ្ទះគ្រូថៅហ្នឹងអ្នកទាំង3ក៏ឡើងទៅលើផ្ទះរបស់គ្រូថៅអង្គុយផឹកតតាអង្គុយផឹកតតានៅក្នុងផ្ទះរបស់គ្រូថៅហ្នឹងគឺមានមានពណ៌ចង់ឯងមានជនចិត្តក្បាលនេះក្បាលនេះចុះជាច្រើនដែលនៅក្នុងផ្ទះគាត់ព្រោះគាត់ជាគ្រូអាគមគាត់ជាគ្រូអាគមណាហើយផ្ទះរបស់គ្រូថៅកាលជំនាន់ហ្នឹងតែស្រុកឥឡូវមានផ្ទះគេនៅឯកូនតែពីដើមពីមុនព្រៃផ្ទះគាត់នឹងដូចនៅកណ្ដាលព្រៃចឹងដូចនៅកណ្ដាលព្រៃហ្មងនាំគ្នាឡើងទៅលើផ្ទះគ្រូថៅនឹងរួចក៏ម្នាក់ឈ្មោះឈៀនអង្គឈៀនហ្នឹងគាត់ក៏និយាយគាត់ក៏និយាយសួរថារបស់ហ្នឹងគេប្រើសម្រាប់អីរបស់នេះគេប្រើសម្រាប់អីអានោះគេប្រើសម្រាប់អីតែពេលហ្នឹងគ្រូខៅដល់គ្រូថៅហ្នឹងគឺអត់ឆ្លើយជាមួយទេពួកគាត់ក៏សួរគ្នាទៅវិញទៅមក អ៊ំឈៀនសួរអ៊ំឈៀនគាត់សួរទៅកាន់អំណាក់អ៊ំអ៊ំវឌ្ឍនៈហ្នឹងអ៊ំអ៊ំវឌ្ឍនៈហ្នឹងអ៊ំវឌ្ឍនៈថាអត់ស្គាល់ទេសួរថាថាវិញសួរថាវិញទៅចឹងពួកគាត់ទៅសួរនេះតែអត់ដឹងថារបស់ហ្នឹងជារបស់អីទេបានម្នាក់ដែលឈ្មោះមីនឹងភៅមាសហ្នឹងក៏ប្រាប់ថាគាត់នឹងគឺគ្រូអាគមចឹងតែរបស់គាត់នឹងសម្បូររបស់ចឹងចឹងណាសិតតែជាវត្ថុស័ក្តិសិទ្ធិចឹងណាក៏តែជិះគ្នាបានមកសម្បត្តិគ្រូថៃនោះក៏យករបស់តែ4នឹងចេញមកឲ្យគាត់មើលនៅពេលដែលមើលហ្នឹងអ៊ំឈៀនជាមួយនឹងអ៊ំថៅវីថាវីហ្នឹងណាគាត់ពេញចិត្តជាមួយនឹងរបស់ម្យ៉ាងតែគាត់ពេញចិត្តខ្លាំងមែនទែនគឺរឹសទុំសរឹសទុំសទៅខ្លាំងរឹសទុំសហ្នឹងណានឹងគេប្រើសម្រាប់អីបងប្អូននេះប្រុសប្រុសដែលអត់មានចំណងផ្លូវភេទប្រុសប្រុសដែលអត់ងើបអត់ឆ្កល់ងើបហើយប្រុសប្រុសដែលឆាប់ចាញ់លឿនគេយកលឿនទុំសនឹងដុំជាមួយទឹកកកផឹកព្រោះបកាយនោះក៏ត្រាំសត្រាំស្រាសផឹកទៅបកាយមកវាយបានយូរយល់អត់របស់ហ្នឹងណាចឹងអ៊ំថាវីនោះគាត់ចាប់អារម្មណ៍លើអានរឹសទុំសហ្នឹងគាត់ក៏សុំជាវគ្រូថៃគ្រូថៃគឺគាត់មានតរៀនត្រឡប់របស់គាត់គាត់ថាគាត់ព្រមជាវឲ្យតែគាត់សុំមុននឹងជាវរបស់គាត់ត្រូវមានការអត់ធូបអត់ធូបអត់អីសិនទី1ទី2របស់ហ្នឹងបើជាវតតែ3ថ្ងៃបានឲ្យយករបស់ហ្នឹងចេញពីផ្ទះរបស់គាត់បានចេញពីផ្ទះគាត់បានអញ្ចឹងគាត់ក៏ប្រាប់អ្នកទាំង3ទាំងអ៊ំថាអ៊ំថាវីទាំងអ៊ំវណ្ណៈនិងអ៊ំឈៀនហ្នឹងថាហ្នឹងអ៊ំឈៀនហ្នឹងថាតើចង់ជាវរបស់ហ្នឹងអញ្ចឹងណាអ៊ំឈៀនជាមួយនឹងអ៊ំថាវីហ្នឹងគាត់ក៏និយាយថាគាត់ជាវដោយសារអីអ៊ំថាវីគាត់ចង់បានរបស់ហ្នឹងគឺគាត់ចង់បានរបស់ហ្នឹងហ្មងអញ្ចឹងគាត់ព្រមជាវគាត់ចង់ជាវរបស់ហ្នឹងនៅពេលបែបហ្នឹងគ្រូហ្នឹងក៏ថាឲ្យគាត់ហ្នឹងបើចង់ជាវរបស់ហ្នឹងត្រូវនៅផ្ទះគាត់3ថ្ងៃសិនដែរត្រូវនៅផ្ទះគាត់ហ្នឹង3ថ្ងៃសិនបើអត់អញ្ចឹងទេក៏អត់ជាវអត់ទេរបស់ដោយសារតែគ្រូថៃហ្នឹងនិយាយថារបស់ហ្នឹងណាគាត់ចង់បកក្រហមទាំងអស់ដោយសារតែគេចង់ព្រលឹងព្រលឹងនៃម្ចាស់ដើមហ្នឹងថាដើមហ្នឹងមានព្រលឹងអ្នកណាមួយកាត់គេចង់ព្រលឹងម្ចាស់ដើមទុកសិនអញ្ចឹងគេទុកនៅកន្លែងហ្នឹងសិនណាយល់ទេកូនដល់ពេលអញ្ចឹងទៅគាត់ឯងយល់ថាគ្រូថៃហ្នឹងអូនអូនឲ្យបងសុំមួយបើបងសុំមួយទាំងអស់គ្នានេះកុំតបានជាមួយម្នាក់នេះអីបើកុំតបានមួយម្នាក់នេះបងអត់ចង់ឲ្យពួកនេះតបានមួយម្នាក់ហ្នឹងទេបើបងស្គាល់ម្នាក់ហ្នឹងច្បាស់ណាស់នៅតារាស្រុកណាខេត្តណាបងស្គាល់ច្បាស់ណាស់មនុស្សទៅធ្វើការអីរកស៊ីអីបងស្គាល់ច្បាស់ណាស់បើកុំអីមកតែកុំបងសុំណាបងសុំបើបងសុំប្រឡងចោលបងអត់ចង់ឲ្យម្នាក់នៅក្នុងឡានបងអីបើឋានៈខុសគ្នាឆ្ងាយណាស់ឋានៈខុសគ្នាឆ្ងាយឆ្ងាយណាស់ខុសគ្នាតាំងពីកិច្ចគូខុសគ្នាតាំងពីទ្រព្យសម្បត្តិខុសគ្នាឆ្ងាយណាស់អូនស្ដាប់បងណាបើស្ដាប់បងបើស្ដាប់បងតាយើងចូលថាយើងកុំកុំកុំឲ្យវាឆ្ងាយណាអញ្ចឹងគ្រូថៅហ្នឹងតម្រូវឲ្យអ្នកទាំង3ហ្នឹងដេកនៅផ្ទះរបស់គាត់ដោយសារតែរបស់ទាំងអស់ហ្នឹងគឺចង់អាគមចង់ព្រលឹងចង់អីទុកចឹងទាំងអស់អញ្ចឹងគ្រូថៅហ្នឹងក៏ឲ្យកូនរបស់គាត់ហ្នឹងឲ្យកូនរបស់គាត់ហ្នឹងឈ្មោះអតីឲ្យអតីហ្នឹងរៀបចំកន្លែងដេកឲ្យអ៊ំទាំង3នាក់ហ្នឹងនៅនឹងសម្រាប់នៅទៅនឹងហើយអញ្ចឹងណាអញ្ចឹងពួកអ៊ំគាត់សម្រាប់នៅផ្ទះអាយ៉ខាងមុខផ្ទះហ្នឹងកន្លែងដែលកាមេរ៉ាហ្នឹងគឺមានយ៉នៅខាងមុខហ្នឹងអញ្ចឹងគាត់ឲ្យអ៊ំទាំង3ហ្នឹងសម្រាប់នៅទៅតើយល់ទេដល់ពេលអញ្ចឹងអ៊ំក៏គាត់សម្រាប់នៅដល់ពេលល្ងាចឡើងនៅដល់ពេលល្ងាចឡើងណាពួកអ៊ំទាំង3ហ្នឹងគាត់គាត់មិនមែនជាគ្រូអាគមគាត់ក៏មិនមែនជាអ្នកដែលចេះសឹកអាគមមុនអាគមគាថាអីដែរហ្នឹងហើយអ៊ំទាំង3ហ្នឹងល្ងាចឡើងនោះពួកគាត់ហ្នឹងក៏ទៅអង្គុយជជែកគ្នានៅលើផ្ទះហ្នឹងណាទៅជែកគ្នាទាំង3នាក់គាត់ហ្នឹងជាមួយនឹងអ៊ំម្នាក់ទៀតដែលគាត់ជាអ្នកដែលឈ្មោះកដាលហ្នឹងជាអ្នកដែលនាំមករកគ្រូថៅហ្នឹងណាគឺអ៊ំបៀចឹងពួកគាត់ក៏អង្គុយពិភាក្សាគ្នាហ្នឹងនិយាយពីនេះនិយាយពីនោះនិយាយពីរឿងរ៉ូស៊ីដូចថាចំនួនជនទៅអាចយកទៅឡាយហ្នឹងតម្លាក់របស់ហ្នឹងមិនលក់ឲ្យឡាយទៅតម្លៃប៉ុណ្ណាប៉ុណ្ណាទៅពួកគាត់ក៏ពិភាក្សាគ្នាយល់អត់ដល់ពេលពិភាក្សាគ្នាអ៊ំមានហ្នឹងគាត់ទៅសួរអ៊ំមានហ្នឹងគាត់សួរអ៊ំអ៊ំអ៊ំឈៀនហ្នឹងថារបស់កាលដែលទៅរកស៊ីនៅឡាយអញ្ចឹងណារបស់របៀបថាអឺរបស់អញ្ចឹងអញ្ចឹងណាទៅដល់ឡាយហ្នឹងតែធ្លាប់មានប៉ូលីសគេចាប់ឬអីអត់អញ្ចឹងរបៀបថាមានប៉ូលីសចាប់ឬក៏អឺបងមានស្លាប់ប៉ះជួបឬអីអត់អញ្ចឹងណាអ៊ំឈៀនហ្នឹងក៏គាត់លើករឿងមួយគាត់ថាធ្លាប់តែរឿងហ្នឹងវាអត់ពាក់ព័ន្ធជាមួយហ្នឹងអត់ពាក់ព័ន្ធជាមួយប៉ូលីសឬក៏មួយមនុស្សទេរឿងហ្នឹងកើតហ្នឹងវាចែកកើតហ្នឹងអ៊ំឈៀនគាត់រកស៊ីជាមួយហ្នឹងដៃគូចដូនមួយគាត់មួយទៀតតែអ៊ំឈៀនហ្នឹងគាត់អ្នកយករបស់ហ្នឹងទៅឡាគាត់អ្នកយករបស់ហ្នឹងទៅឡាផ្ទាល់ណាគាត់ថាកាលហ្នឹងស្រុកនេះអត់ទាន់មានការដូចថារបៀបរីចម្រើនអីទេរបៀបថាគាត់ត្រូវឆ្លងព្រៃណាបងគាត់ឆ្លងព្រៃឆ្លងទន្លេគាត់ត្រូវឆ្លងទន្លេឆ្លងព្រៃគាត់ក៏ឈរខាងទន្លេនៅខាងស្រុកយើងនេះគាត់ចាប់ទូកទៀតមួយទៀតមកច្រឡំគាត់នៅពេលដែលទូកមួយទៀតមកច្រឡំគាត់ហ្នឹងគាត់ក៏ទៅដល់ត្រើយហ្នឹងបានន័យថាត្រើយខាងឡានចូលទៅទីឡានហ្នឹងសត្វតែគាត់ដើរឡើងទៅហ្នឹងគាត់ឃើញមនុស្សមនុស្សយើងហ្នឹងរបៀបចាស់ចាស់ហ្នឹងមិនដឹងថាជាជនជាតិឡាវតែគាត់ជាព្រឹត្តិការណ៍ចាស់ចាស់ពីណាអត់ដឹងទេដឹងត្រឹមថា3នាក់គាត់ទៅតាមអា3នាក់ហ្នឹងជួបប្រយតាមសិលមើលរបស់គាត់អញ្ចឹងសិលមើលរបស់គាត់ហ្នឹងគឺថាមើលមកហ្នឹងគឺថាមិនពេញចិត្តគាត់មើលមករបៀបគឺថាតាមមើលដល់គំនុំអញ្ចឹងណាយ៉ាងតែគាត់និយាយថាគាត់កើតគាត់ភ័យដោយសារអីកាលតែគាត់ដែរដែលឈានទៅទៅឡានហ្នឹងណា គឺមានស្រីទៅជាមួយអញ្ចឹងគាត់ចាប់ផ្ដើមមានអារម្មណ៍ថាគាត់អត់ទុកចិត្តទេគាត់ក៏ទៅហួសទៅគាត់ទៅហួសទៅហួសគាត់ក៏ទៅទុកអីវ៉ាន់ទុកអីរួចឲ្យឡើងតែគេម្នាក់ទៀតគេបញ្ចូលអីវ៉ាន់ហ្នឹងឡើងទៅក្រុមគេអីមិនចឹងណាអំឈៀនហ្នឹងគាត់ក៏ត្រឡប់មកវិញមកដល់វិញក្នុងម៉ោង5 5ល្ងាចមកដល់វិញម្ចាស់ទូកអាម្ចាស់ទូកដែលច្រឡគាត់ហ្នឹងគេអត់នៅនៅតែទូកនឹងនៅតែទូកតែគេអត់នៅសត្វតែគាត់អង្គុយចាំគេហ្នឹងចាំម្ចាស់ទូកគេមកច្រឡគាត់ហ្នឹងគាត់ក៏អង្គុយចាំនៅក្រោមដើមឈើតែគាត់អត់ចាំតែដើមឈើនឹងដើមឈើអីទេគាត់ថាគាត់អង្គុយចាំដល់ពេលអង្គុយចាំអញ្ចឹងទៅអាអាទិដ្ឋភាពដែលនៅកន្លែងហ្នឹងវាមានតែរបៀបថាមានដើមឈើដុះមានអីចឹងទៅពីគាត់មកទលីហ្នឹងបងអញ្ចឹងគាត់ក៏អង្គុយចាំរបៀបត្រជាក់ត្រជាក់អញ្ចឹងណាស្រាប់តែគាត់លឺសំឡេងលឺសំឡេងដូចបាក់ដើមឈើដូចគេអាដើមឈើអីមួយបដួលអាលំមកសុំក្រាំងអញ្ចឹងលឺសុំក្រាំងពួកគាត់ទាំងអស់គ្នាហ្នឹងក៏ងាកទៅមើលទៅមើលអាតាមសំឡេងតែលឺសុំក្រាំងហ្នឹងតែពេលដែលមើលទៅវាអត់ឃើញមានអីទេយល់អត់អត់មានឃើញអីទេដល់ពេលអត់មានឃើញអីទេគាត់ហ្នឹងក៏ងាកមុខមកវិញគាត់ក៏ងាកមុខមកវិញគាត់ក៏និយាយគ្នាផ្សេងទៀតចឹងទៅហ្នឹងហើយស្រាប់តែស្លឹកឈើហ្នឹងធ្លាក់ពីលើគាត់មកគាត់ថាស្លឹកឈើដូចជាបាយស្លឹកឈើហ្នឹងធ្លាក់មកលើគាត់ហ្នឹងធ្លាក់មកលើក្បាលធ្លាក់មកលើស្មាធ្លាក់មកលើខ្លួនពួកគាត់ទាំងអស់គ្នាហើយម្នាក់ម្នាក់ក៏មើលឡើងទៅលើថាស្លឹកឈើវាទៅធ្លាក់មកអញ្ចឹងណាទាំងសភាពកន្លែងហ្នឹងអត់មានខ្យល់អត់មានអីទាំងអស់តែអាហ្នឹងវាធ្លាក់មកអាស្លឹកឈើធ្លាក់មកលើគាត់អញ្ចឹងណាកូនដល់ពេលអញ្ចឹងទៅស្រាប់តែមកសបកហ្នឹងក៏អ្នកដែលច្រឡំទូកហ្នឹងគេមកពេលដែលអ្នកច្រឡំទូកគេមកហ្នឹងគាត់ក៏នាំគ្នាឡើងទៅលើទូកដើម្បីឆ្លងមកទឹកដីខ្មែរវិញពេលដែលពួកគាត់ឡើងមកអញ្ចឹងទៅស្រាប់តែអ្នកតែទូកដងហ្នឹងសួរគាត់ថាពេលដែលមកមុនហ្នឹងមានឃើញមនុស្សចាស់អង្គុយនៅមាត់ច្រាំងទន្លេហ្នឹងអត់អញ្ចឹងណាមានឃើញមនុស្សចាស់អីដែលអង្គុយនៅច្រាំងទន្លេហ្នឹងអត់គាត់ក៏ឆ្លើយអង្គឈាមហ្នឹងក៏គាត់ឆ្លើយថាឃើញឃើញ3នាក់អង្គុយជួបប្រេតាមសន្លឹងមើលពួកគាត់អញ្ចឹងណាស្រាប់តែអ្នកដែលច្រឡំទូកដងហ្នឹងគាត់ថាអត់អីទេចាំគាត់ថាកំមត់ទៀតដោយសារនៅលើទឹកយើងនៅលើទឹកគេក៏គាត់អាននិយាយគាត់ក៏ឲ្យអង្គឈាមហ្នឹងបាត់មកទៅសុំនិយាយទៅគាត់ក៏ច្រឡំអង្គឈាមហ្នឹងមកដល់មកដល់ទឹកដីខាងខ្មែរយើងឡើងច្រាំងហើយគាត់ក៏ឲ្យលុយឲ្យអីរួចអង្គឈាមក៏គាត់ឡើងមកអង្គឈាមក៏គាត់ឡើងមកកូនស្រាប់តែអង្គឈាមឡើងមកអ្នកដែលទូកដងហ្នឹងស្រែកពីពីពីលើទូកហ្នឹងមកកាន់គាត់ឲ្យនៅលើច្រាំងណាស្រែកប្រកាន់គាត់ថាផ្អាកផ្អាកមកទឹកដីនេះសិនទៅប្រាប់អង្គឈាមហ្នឹងថាអូលបងកុំមកទឹកដីហ្នឹងមករយៈសិនកុំតន់អាមកអញ្ចឹងណាគាត់ក៏ឆ្ងល់ថាគាត់ជាអ្នកដែលរកស៊ីខាងនោះបើមិនឲ្យគាត់មកគាត់រកស៊ីពីមិនអញ្ចឹងណាគាត់ក៏មិនអស់ចម្ងល់គាត់ដើរមកសួរគាត់ដើរមកសួរថាលោកបងមិនក៏មិនឲ្យខ្ញុំមកអញ្ចឹងមិនក៏មិនឲ្យខ្ញុំមកស្រាប់តែម្ចាស់ទូកដងគាត់ស្រឡឹងមើលទៅក្រៅថាខាងឡានគាត់គាត់មើលទៅខាងឡានហ្នឹងបាទគាត់ៀនមកមកប្រាប់វិញគាត់ថាលោកបងនឹងអត់មនុស្សចាស់3នាក់ដែលលោកបងឃើញហ្នឹងណា3នាក់ហ្នឹងគឺស្លាប់អស់ហើយ3នាក់ហ្នឹងគឺស្លាប់អត់ហើយលោកបងដឹងតែហេតុអីបានខ្ញុំសួរវិញហេតុអីបានខ្ញុំសួរអត់ពេលដែលខ្ញុំសួរថាលោកបងពេលដែលមកនឹងមានឃើញមនុស្សចាស់នេះអត់គាត់ក៏ឆ្ងល់គាត់ថានឹងឯងមានអីហេតុផលដែលខ្ញុំសួរដោយសារតែប្រហែលថ្ងៃមុនប្រហែលថ្ងៃមុននឹងមានខ្មែរយើងហ្នឹងបីមួយនាក់គេក៏មកឆ្លងទូកដអាទូកនឹងទៅដែរគេក៏ឆ្លងទៅដែរសត្វតែបីនាក់ហ្នឹងជួបអ៊ំជួបនឹងចាស់ហ្នឹងតែកាលនោះជួបតែពីរទេជួបតែពីរនាក់ឯងហើយពីរនាក់តាពីរនាក់ហ្នឹងមកសួរថាទៅណារួចក៏នាំអ្នកដើម្បីទៅបាត់ឈឹងទៅបាត់ឈឹងដល់ថ្ងៃហ្នឹងគឺប្រហែលអ្នកហ្នឹងអត់ត្រឡប់មកវិញទេអត់ដឹងទៅដល់ណាទេអត់ដឹងណាអត់ដឹង Hello សាន់ប៉ាវីស្រាប់តែអ្នកទៅប្រហែលគឺបាត់ឆឹងអត់ត្រឡប់មកវិញទេអត់មកវិញទេណាអញ្ចឹងមានបងប្អូនគេហ្នឹងមកសួរនាំដល់កន្លែងទូកដងគេមកសួរនាំដល់កន្លែងទូកដងហ្នឹងថាបាត់បងប្អូនគេអត់ឃើញអញ្ចឹងអត់ឃើញទឹកគេគេមិនអស់ចិត្តគេមិនអស់ចិត្តកាលហ្នឹងស្រុកស្រុកទៀតកាលហ្នឹងជំនឿអូអាទៅរកគ្រូជន់អរិយជន់អរិយគាត់ជន់អរិយហៅព្រលឹងនឹងមកស្រាប់តែព្រលឹងអ្នកដែលបានបាត់ខ្លួនទាំងអស់ហ្នឹងគេមកវិញគេក៏ឆ្លើយថាត្រូវបានត្រូវបានគេយកទៅបាត់ហើយព្រលឹងរបស់ពួកនឹងត្រូវបានចាស់ចាស់ប្រហែលអ្នកហ្នឹងណាយកទៅនៅក្នុងព្រៃបាត់ហើយព្រោះចាស់ចាស់ប្រហែលអ្នកហ្នឹងណាគឺជាមេកន្ទ្រីព្រៃម្ចាស់ព្រៃគេយកទៅបាត់ហើយដោយសារតែពួកគាត់បានឆ្លើយជាមួយអ្នកហ្នឹងពេលដែលអ្នកទាំងបីនឹងសួរថាទៅណាហើយគាត់ក៏ឆ្លើយជាមួយគេថាគាត់ត្រូវទៅកន្លែងណាចឹងគេថាគេនឹងនាំផ្លូវទៅក៏បាត់តាំងពីពេលមកអានឹងជាមូលហេតុដែលម្ចាស់ទូកហ្នឹងគាត់សួរថាអង្គឈាមហ្នឹងមានបានឃើញតាទៅបីគេអញ្ចឹងណាដល់ពេលចឹងទៅអង្គឈាមក៏គាត់សួរបន្តទៀតថាចុះហេតុអីបានទៅជាខាត់គាត់មិនឲ្យគាត់មកអញ្ចឹងណាស្រាប់តែម្ចាស់ទូកហ្នឹងគេនិយាយថាចេះមូលហេតុដែលខ្ញុំមិនឲ្យបងមកនៅពេលដែលចុះពេលដែលបងជាមួយនឹងខ្ញុំទាំងអស់គ្នាចុះមកលើទូកបងមានសង្កេតឃើញអត់ថាទឹកនោះវាស្ងប់ទាំងតែទឹកទន្លេនោះវាហូរតែហេតុអីបានទន្លេវាស្ងប់គ្រាន់តែខ្ញុំសួរបងរឿងនឹងភ្លាមទឹក ទឹកទន្លេក៏ចាប់ផ្ដើមស្ងប់បងដឹងអត់ថាតាទាំងបីនឹងកាឡាខ្លួនទៅជាកពើបានតានឹងអាចកាឡាខ្លួនទៅជាសត្វកពើបានទន្លេចាប់ផ្ដើមស្ងប់ទើបខ្ញុំប្រាប់បងថាកុំមកទៀតទៅផ្អាកសិនទៅបងកុំតន់អារ៉ូស៊ីមកផ្លូវនឹងទៀតកុំមកផ្លូវនឹងទៀតគាត់ក៏ប្រាប់ទាំងអស់មកហើយមូលហេតុដែលខ្ញុំប្រាប់បងដោយសារខ្ញុំជាអ្នកដែលនៅទឹកដីនេះខ្ញុំអត់អីទេបងព្រោះខ្ញុំដឹងកន្លែងណាខុសកន្លែងណាត្រូវខ្ញុំអាចបែបបងបានតែបងជាអ្នកដែលមកពីឆ្ងាយចឹងបងកុំសួរហើយកុំនាំហើយបងកុំតន់បានសាហាវណាស់អូនតាទៅបីនឹងអាចកន្លះខ្លួនទៅជាកពើបានណាស្រាប់តែអ៊ំឈៀងគាត់និយាយរឿងនោះប្រាប់អ៊ំថាវីជាមួយនឹងអ៊ំបណ្ណានិងអ៊ំមីសហ្នឹងណាស្រាប់តែគ្រូថៅហ្នឹងគាត់លឺគាត់លឺត្រង់ថាគ្រូនឹងកន្លះខ្លួនបានគាត់ក៏ចេញពីក្នុងផ្ទះមកហ្នឹងក៏មកអង្គុយលេងជាមួយអ៊ំអ៊ំទាំងអស់គ្នាហ្នឹងមកអង្គុយលេងជាមួយអ៊ំអ៊ំទាំងអស់ហ្នឹងគ្រូថៅហ្នឹងក៏គាត់និយាយថាតាទាំងបីអ្នកដែលនៅទឹកដីឡាវហ្នឹងណាដែលអាចកន្លះខ្លួនទៅជាកពើបានហ្នឹងលុះត្រាណាតែតានឹងជាគ្រូស្មិលតោះតែក្រានហ្នឹងតាទាំងបីអ្នកហ្នឹងជាស្មិលហើយស្មិលរបៀបតានេះគឺស្មិលព្រៃពួកស្មិលព្រៃពួកដែលសមាធិនៅក្នុងព្រៃពួកដែលធ្វើបាញ់ប្រកម្មសានានៅក្នុងព្រៃទើបអាចកលាខ្លួនទៅជាខ្លាទៅជាកបីទៅជាដំរីទៅជាកពើទៅជាទៅជាខ្លែងឯកឬក៏ទៅជាទីទុយទៅជាសត្វអីគេខ្លែងសត្វអីចឹងទៅតោះតែគ្រូនឹងប្រភេទហ្នឹងហើយគ្រូប្រភេទហ្នឹងគឺមានអំណាចណាស់គ្រូតែបីនេះបើមានចេះកលាខ្លួនទៅជាកពើហើយណាបានន័យថាសត្វដែលនៅក្នុងព្រៃទាំងប្រមាណហ្នឹងណាគឺសត្វជាតាទាំងអស់តានឹងប្រៀបបានដូចជាលោកតាម្ចាស់ព្រៃនៅពេលដែលគ្រូថៅនឹងកំពុងតែនិយាយរឿងនឹងប្រាប់ទៅកាន់អ៊ំឈៀនអ៊ំឈៀនគាត់ស្ដាប់បដាគាត់ព្រឺសវល់គាត់ថាគាត់អត់នឹកស្មានថាគាត់ជួបអ្នកតបីទេអញ្ចឹងគាត់ទៅសួរទៅកាន់គ្រូថៅនឹងថាលោកអឺបងអត់ពេលនេះគាត់ដឹងថាគ្រូគាត់ហៅគ្រូលោកគ្រូបើសិនជាខ្ញុំជួបចឹងហើយពួកខ្ញុំតែបីអ្នកនេះខ្ញុំជាអ្នករស់ស៊ីខាងហ្នឹងណាតើខ្ញុំមានរបស់អីដែលអាចការពារខ្លួនបានអត់តើខ្ញុំអាចសុំជាវរបស់ពីលោកគ្រូដើម្បីពាក់ដើម្បីការពារកុំឲ្យមានរឿងភេទហេតុភេទដែលកើតឡើងលើពួកគាត់ស្រាប់តែគ្រូថៃហ្នឹងគាត់និយាយថាគ្មានអំណាចមួយណាដែលឈ្នះនៅក្នុងព្រៃក្រៅពីស្បែកខ្លាទេគាត់ថាអំណាចអីក៏ដោយឲ្យតែនៅក្នុងដែនព្រៃគ្មានអីខ្លាំងជាងស្បែកខ្លាទេគាត់ក៏មានរបស់រហូតដល់5យ៉ាងទី1គឺគាត់មានកញ្ចក់ខ្លាខិនទី2គាត់មានស្បែករលាក្បាលខ្លាទី3គាត់មានចង្គង់ខ្លាទី4គាត់មានពុកមាត់ខ្លាទី5គាត់មានកតុយខ្លាហើយខ្លាទាំងអស់ដែលគាត់មានហ្នឹងណាជាខ្លាដែលសល់តាំងពីជំនាន់ប៉ុលពតម្លេះគាត់ថាតាំងពីជំនាន់អាប៉ូតម្លេះមករបស់ទាំងអស់ហ្នឹងហើយដែលនៅជាមួយគាត់តាំងពីអើយមកគឺបកកែបកែណាស់បកកែបកែណាស់បើប្អូនមិនជឿបើប្អូនទាំង5អត់ទាំង4អ្នកមិនជឿខ្ញុំអាចធ្វើឲ្យប្អូនមើលបានតើរបស់ទាំងអស់នឹងវាមានអំណាចប៉ុណ្ណាព្រោះខ្លានោះគឺខ្លារបស់តាថៅនឹងគាត់ថាបើលោកអូនចង់ឃើញចាំគាត់ឲ្យមើលចាំគាត់ធ្វើឲ្យមើលគាត់ក៏ចូលទៅខាងក្នុងគាត់បោកពុកមាត់ខ្លា3សរសៃចេញមកគាត់បោកពុកមាត់ខ្លាចេញចេញពីអាសនៈគាត់បោក3សរសៃគាត់យកមកហើយគាត់សោកខ្សែមុននៅលើពុកមាត់ខ្លាហ្នឹងគាត់ក៏បោះមកលើដីគាត់បោះមកលើដីគាត់ថាលោកបងទាំងអស់គ្នាក្រាដេកដេកផ្កាដេកផ្កាឲ្យមើលទៅក្រាដេកផ្កាឲ្យមើលទៅក្រាមែនដូចតាថៅនឹងនិយាយហ្នឹងស្រាប់តែអាពុកមាត់ហ្នឹងកូនវាកើតទៅខ្លាវាកើតទៅសត្វខ្លាកូនហើយខ្លានឹងអត់តូចទេបើចាស់ខ្លាចាំប្រពន្ធថាស្អែកខ្លានឹងប៉ុណ្ណានេះខ្លានឹងដើរចេញពីខាងមុខមកដើរចេញពីមុខមកដើរមកឡើងអំណាចកូនឡើងអំណាចក្នុងខ្លាហ្នឹងគ្រូនឹងឲ្យឃើញតែបន្តិចហ្នឹងឯងក៏គ្រូនឹងសែកមុនឲ្យវាទៅវិញបណ្ដេញវាទៅវិញអញ្ចឹងណាគ្រូខៅនោះក៏ហៅអាតិកូនគាត់អាទៅហើយចុះទៅយកប្រវត្តិខ្លាមកវិញចុះទៅយកមកអញ្ចឹងណាចុះទៅយកមកស្រាប់តែអ្នកទាំង4ឃើញរត់អំណាចឃើញរត់អំណាចរបស់ខ្លាទាំងគេទាំងយកកើមកឃើញផ្ទាល់ភ្នែករឿងអីមិនជឿជឿអូលោកគ្រូស័ក្តិសិទ្ធិណាស់របស់នេះបង្កើតលោកគ្រូលោកគ្រូឲ្យចែកឲ្យកូនចៅមួយមកបាត់ប្រើលោកគ្រូគ្រូថៅនោះគាត់អញខ្ញុំតិចតិចណាកូនមិននឹកពឹសពុលណាអញខ្ញុំតិចតិចនៅពេលដែលតែគ្រូថៅនោះអញខ្ញុំហើយគ្រូថៅថាបានគាត់ឲ្យពុកមាត់ខ្លាទៅបីនឹងគាត់ថានិស័យហើយគាត់និយាយថាពួកឯងនិស័យអញ្ចឹងពុកមាត់ខ្លា3ឲ្យតែ3តែមួយយកទៅធ្វើជាជាតិពាក់ទៅហើយពេលដែលមានអាសន្នពេលដែលពួកឯងមានអាសន្នណាបើឯងយកធ្វើជាជាតិហើយត្រូវទៅសូត្រថាកងចាក់លិលាក់កងជុំត្រូវទៅសូត្រពាក្យថាកងចាក់លិលាក់កងជុំព្រោះវាជាជាតិតែបើឯងយកទៅធ្វើជាខ្សែកអុមចតីតោអុមចតីអុមចតីជោឯងត្រូវប្រើពាក្យថាអុមចតីជោព្រោះវាជាចតីខ្សែចំណងចតីអញ្ចឹងបើឯងប្រើជាជាតិឯងប្រើពាក្យថាកងចាក់លិលាក់កងជុំតែបើប្រើជាខ្សែកត្រូវហៅថាអុមចតីជោ អញ្ចឹងពីពីរវាខុសគ្នាមួយសំដៅទៅលើជាមួយសំដៅទៅលើខ្សែចំណងអញ្ចឹងគាត់ក៏ថាឲ្យរបស់នេះអញឲ្យទៅហែអញអត់ឲ្យហែជាវអញទេតែមុននឹងអញឲ្យហែហើយលើកដៃសំពះអញបីដងសិនគឺថាលើកដៃសំពះអញជាម្ចាស់របស់នោះគ្រប់អញបីដងសិនគាត់អ្នកទាំង3នោះអ៊ំទាំងអ៊ំថាវីទាំងអ៊ំវណ្ណៈទាំងអ៊ំឈៀននោះគាត់បាត់ជើងសំពះលើកដៃសំពះអរគុណអញ្ចឹងអរគុណដូចទុកដូចសម្ដេចគ្រូអញ្ចឹងដល់តែពេលអញ្ចឹងទៅនៅនៅរហូតគ្រប់ចំនួន3ថ្ងៃគ្រប់ចំនួន3ថ្ងៃគ្រូថៃនោះក៏គាត់ជាវអាមើអាអារឹសតុងសហ្នឹងឲ្យទៅកាន់អ៊ំថៅអ៊ំថៅថាវីណាគាត់ដាក់ឲ្យជាវតម្លៃប៉ុណ្ណាប៉ុណ្ណាជាវណាមុននឹងអ៊ំតា4អ្នកជម្រាបលាចេញពីផ្ទះគ្រូថៅមកវិញគ្រូថៅនោះក៏ផ្ដាច់តាមថារបស់ដែលអញឲ្យទៅហែងបើហែងអត់សច្ចៈទៀងត្រង់ជាមួយអញទេអញសូមឲ្យពួកហែងវិលត្រឡប់មករកអញវិញនៅថ្ងៃណាមួយបើពួកហែងមិនស្មោះត្រង់ជាមួយអញបើពួកហែងក្បត់អញអញសូមឲ្យថ្ងៃណាមួយហែងនឹងវិលត្រឡប់មកជួបអញវិញអញ្ចឹងណាអ៊ំអ៊ំក៏គាត់លើកដៃជម្រាបលាអីចឹងទៅសោះសួរនេះចប់ទៅរហូតមកដល់ឆ្នាំ1990ឆ្នាំ1990ពួកអ៊ំអ៊ំនឹងអ៊ំឈៀនអ៊ំវណ្ណៈនិងអ៊ំថាវីហ្នឹងណាពួកគាត់ក៏រស់ស៊ីដូចតែរត់ដងចឹងដូចតែរត់ដងចឹងណាអ្នកទាំងអស់គ្នាដូចតែរត់ដងចឹងថ្ងៃមួយហ្នឹងអ្នកទាំងអស់គ្នាអ៊ំតា3ហ្នឹងគាត់ទៅទឹកដីខេត្តក្រចេះគាត់ទៅទឹកដីខេត្តក្រចេះខ្ញុំស្ដាប់ណាគាត់ទៅទឹកដីខេត្តក្រចេះម៉ែសូមឲ្យគ្រប់គ្នាជួយ like ជួយ share បាន 5K 5K បានណាម៉ែសូម 5K មកកុំទឹក like ឲ្យបានច្រើនកូនលាបានច្រើនផងកូនម៉ែសូមឲ្យគ្រប់គ្នា like share មកមួយកូនណាស្រាប់តែថ្ងៃមួយហ្នឹងអ៊ំឈៀនអ៊ំវណ្ណៈនិងអ៊ំថាមីហ្នឹងគាត់ទៅជួយដូរនៅខេត្តក្រចេះគាត់ទៅស្នាក់អាស្រ័យនៅខេត្តក្រចេះចំនួន4ថ្ងៃព្រោះមិនមែនតែភ្លាមមានភ្លាមទេត្រូវគាត់ត្រូវដើរឆេដើរជ្រេដើរអីទៀតស្រាប់តែបាក់ឈ្នួលតែគាត់មានហ្នឹងណាពួកគាត់ហ្នឹងក៏នាំគ្នាផឹកស៊ីហ្នឹងហើយពួកគាត់ក៏នាំគ្នាផឹកស៊ីជាមួយគ្នាជាមួយអីអញ្ចឹងណាកូនស្រាប់តែពួកគាត់ហ្នឹងចាស់ចាស់ចាស់គេនិយាយថាស្វាតឹងស្វឹងធូគាត់ឲ្យយល់ពីថាស្វាតឹងស្វឹងធូឯងមនុស្សស្វឹងផឹកស៊ីឡប់ឡែជាមួយគ្នាក៏ស្រាប់តែកើតចិត្តអំនួតនឹងចាញ់មកហើយមុននឹងកើតចិត្តអំនួតចាញ់មកហ្នឹងគឺដោយសារតែរឿងថារឿងនិយាយអួតអួតគ្នាទៅវិញទៅមកហ្នឹងស្រាប់តែអ៊ំអ៊ំទាំង3ហ្នឹងអាចចរិតអំនួតហ្នឹងចាញ់មកទាំងអស់គ្នាមកក៏អួតទៅថាណាអញមានជាតិខ្ញុំមានជាតិនេះមួយជាតិនេះគ្រូខ្ញុំឲ្យខ្ញុំសុទ្ធតែខ្លានៅណាបើថាបងឯងចង់សាចង់ឲ្យបងឯងសាកើតទៅជាអំនួតអួតក្អេកក្អាងមកគេអួតក្អេកក្អាងអ្នកនោះគាត់តែលឺចឹងថាអះបើផាបោះរបស់ឯងខ្លាំងមើលឃើញខ្ញុំឃើញអត់ខ្ញុំអាចឃើញថាវត្ថុទៅវាស័ក្តិសិទ្ធិមែនរបស់ខ្ញុំវាប្រកែកស្រាប់តែអ៊ំឈាមគាត់តកឈាមនឹងចឹងមកគាត់តកឈាមចឹងមកគាត់ដាក់លើដៃគាត់តោបលើដៃគាត់សូត្រគាត់សូត្រគាត់តម្លាក់ទៅលើដីហើយគាត់សូត្រតកចាក់ទីលាក់កងជុំរបស់ដែលអត់ចាំបាច់គាត់ភ្លេចពាក្យសម្ដីដែលថាគ្រូថៅនិយាយថាបើតល់បើឲ្យសូត្រហាវាតែនេះអួតអញ្ចឹងសូត្រទៅអត់បានផលកើតឡើងសោះអត់មានផលអីកើតឡើងសោះយល់ទេអ៊ំឈាមគាត់ក៏យកជាមកពាក់វិញគាត់ក៏ពាក់ជានឹងវិញរួចគាត់ក៏កវីក្បាលរបៀបដូចថាអូឃើញអីសោះអញ្ចឹងណាគាត់កវីក្បាលអ៊ំថៅគាត់ថាចាំមើលគាត់ម្ដងគាត់ក៏សុំដូចគ្នាអត់ចាញ់ដូចគ្នាអត់ចាញ់ទេដល់ពេលអត់ចាញ់ទេអ៊ំតា3គាត់ក៏របៀបដូចថាអាពេលតនឹងចាញ់ចាប់ដើមបន្ទប់ទៅលើរបស់អញ្ចឹងណានេះតនេះចង់គេឃើញណាអត់ប្រកែកសោះវាទៅជាគាត់នឹងមិនជឿទៅលើរបស់ហ្នឹងវិញយល់ទេមិនជឿទៅលើរបស់ហ្នឹងវិញស្រាប់តែគាត់ឯងយល់ថាពួកគាត់ក៏បន្តផឹកអត់មានរឿងអីកើតឡើងទេអត់មានរឿងអីដែលកើតឡើងទេងាប់រឿងអត់តចូលអត់តចូលតំចូលក្បាលសាច់រឿង40នាទីបាត់ហើយចូលតំចូលសាច់រឿង40នាទីដល់ពេលអញ្ចឹងទៅទាំងអស់គ្នាពួកគាត់ព្រឹកឡើងព្រឹកឡើងហ្នឹងងើបពីដេកងើបពីដេកមកវិញអ៊ំឈៀនបាត់ជាតិអ៊ំវណ្ណៈបាត់ជាតិនៅតែអ៊ំថាថាវីមួយទេតែរបស់នេះអត់បាត់ពួកគាត់ធ្វើជាតិតែ3នេះបាត់តែរបស់អ៊ំឈៀននិងអ៊ំវណ្ណៈតែអ៊ំថាវីអត់បាត់របស់គាត់ទៅជាប់ដៃឡើយពួកគាត់ក៏ងើបមកអ៊ំឈៀនគាត់ក៏សវេស្វារជាតិរបស់គាត់គាត់ក៏របស់ភួយរបស់កតិរបស់មុងអីចឹងទៅស្រាប់តែអ៊ំវណ្ណៈគាត់សួរថារកអីថាអញបាត់ជាតិអាវណ្ណៈអញបាត់ជាតិចឹងណាអ៊ំវណ្ណៈលើកដៃមកមើលអឺអញបាត់ដែរអញបាត់ជាតិដែរគាត់មកគ្នារកអ៊ំថាវរីងើបមកអូជាតិអញនៅអត់អីចឹងណាដល់ពេលចឹងទៅពួកគាត់ហ្នឹងឈ្មោះគេមកហៅទៅយករបស់ទៅយកឲ្យបានពួកគាត់ថាទៅយកសិនណាចាំពេលមកពីយកវិញចាំមកឆែកម្ដងទៀតចាំរកម្ដងទៀតស្រាប់តែគាត់ទៅកូនហើយប៉ះចំគេជនជាតិតែជនជាតិនឹងប៉ះគេជនជាតិចាម ម្ចាស់របស់គេលក់អាគ្រឿងចឹងចឹងគេរកនឹងប្រេងគេចាមកឲ្យគេចេះស្រាប់តែអ៊ំឈៀនជាមួយនឹងអ៊ំវណ្ណៈទៅដល់ភ្លាមកូនអត់ទាន់បាននិយាយជាមួយគេទេអត់ទាន់តែបានថារបស់នឹងលក់មិនរបស់នឹងសោះអត់ទាន់បានសួរទេស្រាប់តែអ៊ំឈៀនជាមួយនឹងអ៊ំវណ្ណៈលេងតុនខ្លួនតុនតុនខ្លួនណាតុនដៃតុនជើងចាញ់ច្រាគេចាញ់ច្រាគេតុនដៃតុនខ្លួនចឹងណាកូនតុនដៃតុននោះល្វើស្រាប់តែអ៊ំឈៀនគាត់និយាយថាអញអង្គុយសិនអញវិលមុខហ៎អ៊ំវណ្ណៈអើអញវិលមុខអញអង្គុយសិនអង្គុយក្រឹបហ៎គាត់តែអង្គុយក្រឹបអង្គុយទៅចាញ់ច្រាគេយកមកគេគ្រប់បានគេគ្រប់យកមកគេដាក់តម្លៃជាវណែបងឯងមកជាវខ្ញុំហ៎អញ្ចឹងបងឯងឲ្យលុយមកអ៊ំឈៀនណាលឺតែចាប់ភ័យខ្លាចខ្លាចគេឡើងញាត់ដៃខ្លាចគេឡើងញាត់មុខមកឡើងសិនអ៊ំបានដល់ដីខ្លាចគេឲ្យគេថាអាកាវីអាកាវីនឹងជាវគេទៅជាវគេសិអ៊ំថាវីក៏អត់តចាញ់ច្រាក៏អត់ចាញ់ច្រាគាត់តែអញតសួររបស់ផងអញតបានសួររបស់សុខទៅអ៊ំវណ្ណៈអ៊ំឈៀនអត់ទេទៅចូលរបស់ទៅទេទៅអត់ទេស្រាប់តែអ៊ំថាវីគាត់ប្រកែកអត់ឈ្នះអ៊ំឈៀនអ៊ំវណ្ណៈគាត់ទៅដកលុយឲ្យគេដកលុយឲ្យកូនណាគេយកបានចាញ់មកកាលនោះជាប់ក្រុមកូនជាប់ក្រុមបីកមានដឹងអីគេខ្ញុំតែរបស់យកមកហើយយករបស់នឹងមកមកដល់កន្លែងដេកវិញណាកូនចាញ់ច្រាគេចាញ់ច្រាគេកូនស្រាប់តែយកមកដល់ផ្ទះវិញមកដល់វិញស្រាប់តែអ៊ំឈៀនជាមួយអ៊ំវណ្ណៈលេងដឹងខ្លួនមកវិញឲ្យឆ្លាស់ទេឲ្យឆ្លាស់ទេតែមិននៅកន្លែងវិញគាត់ដឹងគាត់ដឹងថាគាត់ជារបស់គេអ៊ំឈៀនចាប់តាមមានអារម្មណ៍ចេះអញមានអារម្មណ៍ថាអញអញទិញរបស់អត់ពិតអញទិញរបស់របៀបគេថារបស់ fake ចឹងអ៊ំឈៀនគាត់ថាគាត់ទិញរបស់ចុយអញទិញរបស់មិនអត់សុខទេមើលឲ្យស្រាយក្រមមើលមើលលើស្រាយក្រមមកកូនកណាត់ឈើយើងមកកណាត់ឈើយើងអាគេប្រកាន់លើអត់មានស្អីទាំងអស់កូនមកបេអ៊ំឈៀនចាប់ដល់ដឹងក៏ជិះទៅចង់ទៅរកគេចង់ទៅរកគេអ៊ំថាមីដឹងអ៊ំថាមីដឹងថាបាទអ្នកឈៀនបាទអញដឹងណាស់បាទបាច់ទៅរករឿងគេហើយតែហ៊ានទៅរករឿងគេមែនហើយទៅដល់កន្លែងគេមែនបំបំមិនស្ពះបាត់ជើងគេបាច់ទៅតែចោលទៅលុយចោលទៅកុំយកតែទៅវិញទៅវិញទៅវិញអ៊ំនិយាយពីអ៊ំឈៀនអ៊ំបណ្ណាគាត់ខំបាច់បានឲ្យកតុយកូនខំបាច់បានឲ្យកតុយស្រាប់តែមកដល់វិញមកដល់វិញណាមកដល់វិញមកដល់កន្លែងទេពួកគាត់អស់កម្លាំងរៀងៗខ្លួនអ៊ំឈៀនក៏ទៅសម្រាប់អ៊ំបណ្ណាក៏គាត់ទៅសម្រាប់អ៊ំថាអ៊ំថាវីក៏គាត់ទៅសម្រាប់គាត់ទៅសម្រាប់ទៅវិញស្រាប់តែស្អែកឡើងអ៊ំឈៀនមករកអ៊ំថាវីមុនគេមករកទៅព្រឹកអាឈៀននោះជួយអញអាឈៀនជួយអញអាឈៀនមើលជួយអញអ៊ំថាវីអើអ៊ំឈៀនណាគាត់ស្អែកអ៊ំថាវីអាថាវីឲ្យជួយអញផងអញជួយអញអ៊ំថាវីក៏សួរថាអាឈៀនឯងមិនអាមិនឯងអាឈៀនឯងសោតសោតព្រឹកមិនឯងកើតអីស្រាប់តែអ៊ំឈៀនឆ្លើយហើយមើលស្មាអញអាថាវីឯងមើលស្មាអញអញអត់ដឹងស្អីទេអូយចៅអញលេខស្រាប់អ៊ំថាវីទីស្មាអ៊ំឈៀនមើលមើលគាត់កូនឯង3ឆ្នាំដូចគេខ្វាយពីកៅចឹងកូនដូចគេខ្វាយពីកៅចឹងងាកទៅអ៊ំវណ្ណៈងើបអត់រួចបដៅងើបអត់រួចបដៅដេកស្តិចនៅនឹងកូនដេកបើកគ្នាអត់រួចដូចមនុស្សអស់កម្លាំងតាំងពីជំនាន់ណាមកអត់បាយអត់ទឹកមួយខែពីរខែចឹងងើបអត់រួចទេចាញ់ច្រាគេកូនចាញ់ច្រាស្រាប់តែគ្រីបអ៊ំវណ្ណៈងើបឲ្យអ៊ំវណ្ណៈងើបអង្គុយតែដេកនេះទៅដេកទៅថ្នាក់ហ្នឹងហើយមុនមនុស្សលហាខ្លួនហ្នឹងហើយមានមកស្តិចស្តិចចឹងហើយកើតតែឈឺអីស្រាប់តែអ៊ំវណ្ណៈថាអត់ទេអញដូចមានអីសកត់អញចឹងហើយគេយកភ្នំមកសកត់អញពីលើអញធ្ងន់ណាស់អញយកអត់រួចទេចាប់ដើមកូនពីរអ្នកធ្លាក់ខ្លួនឈឺទាំងពីរអ៊ំថាវីដឹងដឹងណាដឹងពួកឯងណាអាឈៀនអាបាត់ណាមិនថាទៅរកគ្រូខាងទេទៅរកមើលគ្រូហ៎ទៅរកគ្រូយើងហ៎ឲ្យគាត់ជួយហ៎ហ្នឹងហើយអូយកូនឯងគាត់ទៅលឺអ៊ំឈៀនគ្រាន់តែលឺគ្រូថៃជនជាតិក្រឹកណាកូនជនជាតិដើមភាគតិចក្រឹកណាកិនណាមិនណយទេណាកូនស្រាប់តែលឺថាអាតោះទៅគាត់នាំគ្នាសម្រាប់សម្រួលទៅរកគ្រូទៅដល់អត់បានជួបគ្រូថៃនឹងទៀតនៅតែកូនគាត់អត់ទៅនឹងទេនៅអត់ទៅនឹងវានៅឃើញអ៊ំអ៊ំមកក៏លើកដៃជម្រាបសួរជម្រាបសួរអ៊ំមានការអីដែរអ៊ំលោកគ្រូនៅទេទៅអ៊ំណាពុកឪនៅទេអាពុកអត់នៅទេពុកចូលព្រៃបាត់ហើយចឹងពុកចូលព្រៃបាត់ហើយតែប្រហែលជាស្អែកអាចគាត់មកវិញចឹងអ៊ំនៅចាំបានទេអ៊ំអូចាំបានអ៊ំចាំបានចាំស្អែកចឹងអ៊ំសុំផ្ទះដេកមួយយប់សុំផ្ទះដេកមួយយប់ចឹងអត់អីទេអ៊ំអត់អីទេខ្ញុំរៀបចំកន្លែងខ្ញុំសម្រាប់ស្រាប់តែពួកគាត់សម្រាប់ណែគាត់សម្រាប់ទៅហ្នឹងណាគាត់សម្រាប់នៅផ្ទះគ្រូគ្រូថៃស្រាប់តែសម្រាប់កូនហ្នឹងមនុស្សអស់កម្លាំងកូនទីស្ទែកតែបីអ្នកគាត់សម្រាប់ស្ទែកស្ទែកលេងស្រាប់តែយប់ហ្នឹងគ្រូថៃហ្នឹងមកគ្រូថៃហ្នឹងមកមកដល់ភ្លាមកូនយកធ្វើចត់ទៅយកធ្វើចត់គោះចាំច្រឡោផ្ទះអាណាពួកឯងមកគ្រូថៃហ្នឹងណាលេងកូនធ្វើចត់គោះតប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 លើកាំច្រឡោអាណាពួកឯងមកឯងមកឯងមកស្រាប់តែអ្នកតបីអ៊ំតបីលោកបកឃើញគ្រូថៃលោកថាអូយលោកឪឪកូនចៅទុកទៅហើយបាច់និយាយពួកហែងប្រមាថរបស់អញគ្រូថៃនឹងដឹងគ្រូថៃនឹងដឹងកូនគ្រូ គ្រូជប់ជាតិពីពីដើមជប់ជាតិពីតាច់កូនឯងចិត្តមើលពួកហែងប្រមាថលោកជុំឆាប់ចង្អុលពួកហែងប្រមាថពួកហែងប្រមាថរបស់អញស្រាប់តែគ្រូគ្រូថៅនិយាយអ៊ំឈៀននៅលើដៃអ៊ំប៉ាអូលោកឪឪសុំទោទោនៅទៅសុំទោគ្រូថៅឡើងមកដល់លើឡើងមកដល់លើនេះគ្រូថៅស្គីបថ្មិញគ្រូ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 គាត់ស្គីបមិនគ្រូគ្រូស្រាប់តែស្គីបមិនគ្រូគ្រូណាគាត់ថាស្អែកចាប់និយាយមកថាពួកហែងស្អែកចាប់និយាយមកថាដេកសិនណាមកជប់ដេកអត់បានទេកូនរបស់គ្រូគ្រូថៅនោះអត់ឲ្យទេរបស់របស់គាត់អត់ឲ្យទេអត់ឲ្យទេទេកូនមកជប់កូនឯងដេកបាច់កូនដេកបាច់ជប់ឡើងឃើញមនុស្សស្រីឈោចុងជើងស្រាកំណូលគោកូនលងដៃរេរាំនឹងចុងជើងចេះអត់ឲ្យដេកទេឲ្យវែងណាកូនឲ្យវែងមកធ្វើឲ្យវែងលើដៃរេរាំមកជប់ពួកគាត់អ៊ំបីអ្នកសម្រាប់អត់បានព្រឹកឡើងគ្រូខៅលើកមកគ្រូខៅក៏កូនសក់គាត់ដាច់ដាច់ណាកូនគាត់គាត់ច្បូតសក់ដាច់គាត់គាត់ច្បូតសក់ដាច់គាត់ច្បូតគាត់ដកចេញពីសក់ដាច់គាត់ចេញពីក្រោយដកចេញពីក្រោយសក់គាត់មកវិញដកចេញមកក្រឹបគាត់ថានៅរបស់វាវារត់មករកអញវិញរបស់ដែលអញឲ្យហែងវារត់មកវារត់មកលើសក់អញវិញអញដឹងម្លេះថាពួកហែងប្រមាថរបស់អញគាត់ដកចេញពីសក់មកកូនពុកមាត់ខ្លាពីរសរសៃចេញមកពុកមាត់ខ្លាកូនចេញមកវិញដកមកវិញយកមកគាត់ប្រាប់ថាណែកូនអញរត់មកលើសក់អញវិញពួកហែងប្រយ័ត្នពួកហែងប្រយ័ត្នពួកឯងហ៊ានពួកឯងហ៊ានយកឯងហ៊ានយកព្រលឹងរបស់កូនអញយកដាក់ក្នុងវងលបែងរបស់ឯងវងផឹកស៊ីរបស់ឯងកូនដូចដូចអាគីណេតស្មាតោដូចមើលឃើញមើលធ្លុកចឹងគ្រូថៅហ្នឹងស្រាប់តែគ្រូថៅហ្នឹងកូនគាត់នៅតែស្គឹកគាត់ស្គឹកជាពិសេសគាត់ខំអំឈាមជាងគេគាត់ខំអំឈាមគាត់សន្លឹងមុខអំឈាមណាកូនដាក់ភ្លេចមុខណាគាត់សន្លឹងមើលហើយគាត់ស្គឹកមិនគ្រឹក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 គាត់ថាគាត់ជួយអីបានតែពួកឯងអស់វិស័យគាត់តែចាស់ចាត់ទុកថាអញអស់លេងហើយតែចាស់អ៊ំថាវិញគាត់ដឹងសភាពការអត់ស្រួលគាត់ក៏ចរិតលាមកថាដឹងតែអញដឹងថាគេមិនលើកលែងបាត់មកពីហើយថ្ងៃនោះបាទអ៊ំថាអ៊ំថាពីមកវិញមកវិញតែអារម្មណ៍អត់នៅក្នុងខ្លួនទេដឹងច្បាស់ថាបីអ្នកអញបើមិនអាឈានគឺអញបើមិនអញគឺអត់ណាដឹងតែមានមួយងាប់ដឹងតែគ្រូនឹងយកដឹងតែឲ្យអញងាប់ឬក៏ឲ្យខ្លាម្នាក់អញងាប់ដើម្បីយកសាច់ឲ្យខ្លាស៊ីដឹងច្បាស់អ៊ំកាវីគាត់ប្របាក់ចិត្តគាត់ប្របាក់ខ្លាំងមែនទែនគាត់ប្របាក់ចិត្តពីមួយថ្ងៃទៅមួយគាត់ប្របាក់ចិត្តរហូតដល់គាត់ថ្ងៃមួយគាត់គាត់ថាគាត់ប្របាក់ចិត្តគាត់នឹកឃើញដល់តាហ៊ានលោកតាពុនតែខ្ញុំនិយាយថាពីសាច់រឿងក្បាលដំបងមិញនេះតាហ៊ានពុននេះអតីតតាហ៊ានពុននេះហៅថាលោកតាពុនលោកតាពុនជាតាបកកើតរបស់បងម្ចាស់រឿងអឺបងចាស់ប្រាប់លោកនេះស្រាប់តែគាត់នឹកទៅដល់រឿងលោកតាពុនគាត់ក៏នឹកឃើញថាភ្ញាក់ព្រឹកថាអឺអញទេអញស្គាល់លោកបងលោកបងពុនអញទៅរកបងពុនទៅប្រាប់ប្រពន្ធកូនអូនណាបាច់រកបងមកបងទៅជួបបងទៅជួបបងកូនណាពីស្ទឹងស្ទឹងត្រែងមកទៅដល់ដល់ចេញទៅដល់បានជួបនឹងលោកតាពុននឹងដែរការលោកតាពុនក៏ឈោជើងនៅដល់ចេញតំណតែបានជួបទៅស្រាប់តែទៅជួបលើកដៃស្ពះបងអូយលោកបងបងមានគ្រូបន្តការជីវិតបងអើយជួយជីវិតជួយជីវិតមួយចាស់ជួយជីវិតមួយចាស់ពួកខ្ញុំនេះខំមាត់ខំករឿងរឿងអារឿងប្រវត្តិខ្លារៀបរាប់ទាំងអស់លោកតាពុនណាតាហ៊ីពុនណាក៏ស្ដាប់មកគាត់ថាចឹងពួកឯងចាច់ច្រាបខ្លាមានតែពួកឯងចាច់ច្រាបខ្លាឯងតែចាច់ច្រាបខ្លាងាប់រកសັບធ្វើបន់បានទេពួកឯងនេះអាសត្វបានស៊ីយកចាំជួកោពួកឯងនេះឯងលោកនេះជាមួយវាមេហ្នឹងអានេះមិនមែនខ្លាខ្លាព្រៃទេណាពួកឯងបើគ្រូនឹងមានរបស់នឹងហើយបានន័យថារបស់នឹងគឺព្រាខ្លាហើយហើយពួកឯងមានប្រមាថគេនេះហើយជីវិតប្រមាណហើយយកទៅតតាំងជាមួយគេហើយជីវិតប្រមាណមើលជីវិតហើយនឹងមានប្រអិនពីក្រោយខ្នងអីបានហើយភាពផ្កើជាមួយគេហ្នឹងណាចេញពីលោកតាពុនគាត់គាត់សុំគាត់គាត់សុំម៉ាំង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 គាត់សុំស្រាប់តែលោកតាពុនគាត់សុំម៉ាំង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 ពួកហើយហើយមានជីវិតប្រមាណណាយកទៅតែទៅព្រៀបមួយគេណាជីវិតប្រមាណលើកស្ពិលឲ្យម៉ាំងម៉ាំងម៉ាំងថាអ៊ំថាវីគាត់អោបក្បាលអោបមួយដឹងខ្លួនខោអោបក្បាលអោបក្បាលស្រាប់តែអ៊ំថាវីថាបានណាតែមើលអញសួរមេអញសិនអញសុំសម្រាប់3ថ្ងៃបានទេអញ្ចឹងណាអញសុំសម្រាប់3ថ្ងៃសិនមេអញឲ្យទៅអត់ចាំអញទៅស្រាប់តែទៅសុំមេទៅបានអញ្ចឹងណាមេក៏គាត់អោបមកថាទៅទៅមួយថ្ងៃសុំ4ថ្ងៃនោះមេអញ្ចឹងណាអាទៅទៅស្រាប់តែគាត់បានមក មកតាមផ្លូវអ៊ំថាវីប្រាប់ពីដំណើរដើមតូបអីទាំងអស់និយាយពីអ៊ំនិយាយពីទាហានពុនលោកទាហានពុននិយាយពីស្ដាប់បដាដៃកាត់ដៃសូក្រឹកក្រឹកក្នុងដៃក្រឹកក្រឹកក្រឹកមិនដឹងថាគាត់ស្គ្រឹះថ្មិញយ៉ាងម៉េចមិនដឹងស្គ្រឹះថ្មិញតែវាមិននិយាយអាមិនទៀតមកនិយាយអស់មិនទៀតនិយាយពីអ៊ំថាវីរៀបរាប់អាអាចឥឡូវរបស់នឹងតាណាថានេះជាប់ដៃខ្ញុំរបស់តែហ្នឹងអានោះពុំមកខ្លាកូនឯងតែហ៊ានពីដើមចេះអាគុំកូនចេះចេះស្ដាប់ញៀនណាគេថាត្រង់ញៀនណាមើលឲ្យដោះអានដោះគ្រប់យកមកដល់ព្រាមសែបដាក់មាត់ទៅយកស្ដាប់ទៅជីរបស់គឺថារបស់នឹងចឹងសែបឲ្យយកស្ដាប់ជីស្ដាប់បាត់បកតម្លាក់របស់នឹងចោលអានេះចាក់ពីដើមកូនគ្រូពីដើមគ្រូពីដើមកូនអត់អត់ធម្មតាទេគ្រាន់តែស្ដាប់ញៀនដឹងភ្លាមចុយមកអានេះអានេះកាត់ចុយតម្រាយអាហ្នឹងហើយកូនភាសាតាហ៊ានអត់ព្រោះទេអត់ព្រោះស្ដាប់ទេអានេះអានេះកំណាត់ណាអាយស៊ីគេប្រហែលនេះមើលមាត់ហែងហ្នឹងដាក់ហែងហ្នឹងវាលឹកឈាមប្រហែលនេះមើលអាចកោមហែងអាចខំក្បាលគេប្រហែលហើយក៏វាអំណាចនេះដូចស្រាប់និយាយហ្នឹងណាតែវាព្រឺជាមួយឯងអត់ព្រឺជាមួយទេជីកមកដល់ហើយមកដល់ផ្ទះត្រឹកគាត់តែមកដល់ពួកមកដល់ភ្លាមអ្នកលេងជើងចាស់អត់អួតអត់និយាយច្រើននិយាយបាយអញស៊ីប្រាប់ប្រពន្ធឯងនិយាយបាយអញស៊ីប្រាប់និយាយបាយប្រពន្ធអត់និយាយបាយទឹកឲ្យតែហ៊ានពុនតែហ៊ានពុនណាត្បិតតែហ៊ានកូនច្បាប់ព្រៃតែគាត់មានរបៀបនៅក្នុងខ្លួនហូបបាយសាហាវណាស់កូនហូបបាយខាយមកហ៊ានពីដើមរៀបបាយចាំបាក់ភ្នែកណាអង្គុយចោកអង្គុយពេទ្យភ្នែកណាកូនអង្គុយពេទ្យភ្នែកដៃឆ្វេងសកត់ទៅលើទៅផ្លូវដល់ទៅផ្លូវឆ្វេងហ្នឹងសកត់ចឹងផ្អៀងខ្លួនចឹងស៊ីបាយយកដៃអត់ស៊ីនឹងសវិលុកដៃស៊ីលុកដៃស៊ីស៊ីបាន5ម៉ាត់ផ្អាកបាយសិនផ្អាកបាយសិនណាកូនងាកមកខាងឆ្វេងដៃសូសូណាមួយស៊ីបាយទៀតណាងាកមកខាងស្ដាំសូខាងនេះរបៀបណាកូនអ្នករបៀបអ្នករបៀបកូនហូបបាយហើយលាងដៃជប់បរិយឈរនឹងក្រៅផ្ទះកបដៃជប់បរិយធម្មតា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 អត់មានអីអាញ៉េអាញ៉ៃអាញ៉េអាញ៉ៃអាញ៉េអាញ៉ៃអត់មានជក់ធម្មតាជក់កតុយសៀបោះក្រឹកសួរមកសួរមកអាណាអាពីអ្នកទៀតនោះនៅតាណាថាអាឈានវានៅផ្ទះវានោះអាវណ្ណៈក៏នៅផ្ទះតែអាវណ្ណៈឈើបងជួយមិនតិចទៅបងនាំអញទៅហ៊ានពុនណានាំអញទៅទៅផ្ទះអ៊ំវណ្ណៈមុនទៅដល់ផ្ទះអ៊ំវណ្ណៈកូនទៅដល់ផ្ទះអ៊ំវណ្ណៈគាត់ទៅដល់ទៀតអ៊ំវណ្ណៈកូនស្ទះស្ទះដូចមនុស្សដាច់ខ្យល់មកស្មាត់ទៅទៅអត់កម្លាំងថៃក្នុងខ្លួនទេហើយស្រាប់តែហ៊ានពុនណាគាត់តែមកដល់ភ្លាមចុយមកអានេះកម្រោខ្លាកម្រោខ្លាឯងទៅដល់ស្បែកខ្លាទៅណាតែហ៊ានពុនកូនមិនដឹងថាគាត់មើលស្អីឃើញមិនដឹងគាត់ខ្លាំងប៉ុណ្ណាគាត់មើលស្អីឃើញកូនអានេះចាញ់កម្រោខ្លាឯងឯងស្បែកទៅដល់ខ្លាឯងទៅដល់ស្បែកខ្លាទៅណាហ៎អញសួរហើយឯងឯងទៅដល់ទៅណាកូនដែរអត់មានវត្ថុស័ក្តិសិទ្ធិចេញមកទេម្ចាស់ថ្លៃអត់មានប្រើអាគមអត់មានប្រើស្អីគេយកមកខាតផលិតទេដកកភ្លើងចេញពីចកេះភ្លើងខ្លីកូនដកចេញពីចកេះដកកភ្លឹបសូត្រទៅលើកភ្លើងណាកូនសូត្របដើសូត្របដើលើភ្លើងផ្ទះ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 លើភ្លើងលើមានអង្គុយហើយលើមានអង្គុយមកស្រាប់តែគេគ្រីបអ៊ំមកអង្គុយកូនអាកាឡើងទៅលើកូនស្រែកស្រែកមកធំស្រែកស្រែកអានេះស្រុកអើយស្រុកស្រុកអានស្រុកផងអានអាកាលុបបាច់ចេះមកក្រមកកូនផាំងអ៊ំបាត់ញាក់លុបហឹបមកហឹបចេះកូនកំរោបោកចេញពីខ្លួនកូនគេដេញកំរោដេញកំរោគេធ្វើចឹងកូនគេដេញហឺខ្លាឲ្យវាភ្ញាក់ឲ្យកូនព្រៃវិញអូអាចនិយាយធ្វើស្គាល់កូនតែហ៊ានពុនតាមមើលចេះតាមមើលតាមមើលពីលើផ្ទះតាមអូនមើលចេះតែហ៊ានពុននិយាយថាវាទៅហើយវាទៅបានហើយមកកែឯងស្រួលខ្លួនដែរអ៊ំបាត់ណាខ្ញុំកាន់អីខ្ញុំកាន់អីខ្ញុំកាន់អីកូនណាប្រហែលថ្ងៃតែគេសន្ធំហ្នឹងណាអ៊ំវណ្ណៈហ្នឹងគេនាំព្រលឹងយកទៅបាត់ហើយកាប់អ៊ំវណ្ណៈតែគាត់សម្រាប់សាច់សាច់ហ្នឹងកូនខ្លាកំពុងសន្ធំពីលើចាញ់ច្រាបខ្លាកូនសន្ធំពីលើចេះអ៊ំវណ្ណៈមកព្រលឹងនឹងព្រៃមកព្រលឹងនឹងតែគុំថាកូនណាចាំឲ្យគេនិយាយថាខ្លាណាកូនកុំថាដល់វាដល់ដល់ព្រីខ្លាតែពីខ្លាធម្មតាក៏យើងចាញ់ច្រាបវាចុះតំវាព្រីខ្លាកូនអ៊ំលោកតើហ៊ានពុនអញបាញ់កម្រោអញមិនបាញ់ហែងទេតែប្រកមិនធ្លុះដបទេហ្នឹងណាមកក្រមិនធ្លុះដបទេហើយមើលនៅអាណាមួយទៀតអាណាមួយទៀតថាឈានអាឈានរបស់ឈានរបស់វានៅណាខ្ញុំនាំជូនរបស់ទៅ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 ទៀត ទៅដល់ដល់ភ្លាមអ៊ំឈៀនគាត់អត់ចាញ់ច្រាបដូចអ៊ំវណ្ណៈទេស្ដាប់បងអត់ចាញ់ច្រាបដូចអ៊ំវណ្ណៈឯងតែមនុស្សក្តៅក្រហាយកូនរបៀបនេះណារបៀបណាមនុស្សយើងដូចដូចកាត់ចិត្តក្តៅក្រហល់ក្រហាយអញ្ចឹងស្រែកជើងអញ្ចឹងអត្តចរិតប្លែកហ្មងអញ្ចឹងណាស្រាប់តែចូលដល់ភ្លាមអ៊ំឈៀនស្អីឲ្យអ៊ំថាវីអាវីហើយមកណាគេមកតែអញ្ចឹងហើយមកណាគេមកតែស្រាប់តែអ៊ំអ៊ំអ៊ំឈៀនគាត់រត់តគាត់រត់ថាចុះអាឈៀនហើយនិយាយចឹងរបៀបចឹងចុះហើយនិយាយស្អីនៅនិយាយចឹងណាតែហ៊ានពុនអត់ឲ្យនិយាយយកដៃចាក់ស្មាអ៊ំថាវីមកដៃណាណាមកដៃចង់ទូមកខ្ញាមកចេះតែហ៊ានពុនដើរចូលទៅដល់ទល់មុខហើយមើលមុខហើយចេះហើយកុំខ្លាំងមិនដឹងថាហ៊ានពុនខ្លាំងមកប៉ុណ្ណាកូនសឹកអាគុំខ្លាំងមកប៉ុណ្ណាអញអានេះមកគិតណាកូនអាចមិនអាចទេមកគិតណាអាចលើកពុកយ៉ាកូនទៅអាចអាចលើកអាចលើកពុកយ៉ាកូនតែហ៊ានពុនដើរទៅដល់ភ្លាមទល់មុខហើយសន្លឹងមុខហើយអត់ដឹកភ្នែកទេអាសន្លឹងមើលហើយអញ្ចឹងសន្លឹងមើលហើយយកដៃផ្ទះផ្ទះមុខមាត់មាត់ផ្ទះមុខណាហើយនៅក្នុងខ្លួនគេយូរអាដឹងដឹងថាកម្រោលហើយនៅក្នុងខ្លួនហ្នឹងខ្លាទេយកដៃផ្ទះនៅក្នុងខ្លួនគេយូរពេកហើយហើយនិយាយតែប៉ុណ្្នឹងណាដកភ្លើងចេញមកអាកាអាកាកូនអាហើយទៅមិនទៅណាមើលហើយទៅមិនទៅអ៊ំឈៀនអង្គុយគ្រប់ដាក់ដៃមកស្ញូតចឹងអង្គុយស្ញូតអង្គុយស្ញូតចាញ់ច្រាបវិញចាញ់ច្រាបគាត់ដកភ្លើងណាកូនអូយទៅប្រាប់ថាហ៊ានខ្មៅដើមបងបងម្នាក់កងតបមួយមួយគាត់អំណាចណាស់កូនតែហ៊ានតែហ៊ានជើងចាស់អំណាចអំណាចណាស់អំណាចណាស់កូនអត់ទាន់លេងរបស់ផងកូនអត់ទាន់ផ្សាយបង្គំផងអត់ទាន់ចេញពីជ័យសង្គ្រាមផងអត់ទាន់មហាថ្មិតពីជ័យផងអត់ទាន់ព្រះសេនាលាធិបតីផងអត់ទាន់ប្រាប់ព្រះសេនាធិបតីផងដល់តែភ្លើងហើយទៅទៅអ៊ំឈៀនអង្គុយស្ងាត់អង្គុយស្ងប់អោក្បាលអ៊ំឈៀនមកពីនោះផ្ទះក្បាលប៉ោះទៅវិញមកដល់ទៅវិញទៅវិញម៉ាំងកូនម៉ាំងអ៊ំឈៀនម៉ាំងឲ្យដេកមកកូនដេកមកដេកទឹកបាក់តែដេកអត់ដេកទៅតែតែពួកអាកម្រោសិតតែពួកអាកម្រោស្រាប់តែរួចទេណាកូនរួចទៅហ៊ានពុនមកវិញមកវិញណាមកវិញថាថាពីមកស្រាប់តែមកដល់ទេមកដល់ព្រាបដោះតែកៅទៅហ៊ានជួក្រឹបបោះយកតែកសែងវិញណាកូនច្បាប់ទៅហ៊ានបាច់ដេកស្រួលអញតាណាបាច់ដេកបានដែរហើយបាច់រៀបកន្លែងអញទេអាវីហើយបាច់រៀបកន្លែងអញដេកដែរអញដេកព្រៃចែដែរកណាអញដេកបានដែរតើអញដេកដែរបោះបាច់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 ស្មាមាកូនមាស្អែកឡើងព្រឹកគាត់ដឹងមើលតាំងពីស្មានណាកូនអ៊ំថានេះគាត់ថាគាត់ដើរជិះគាត់ឃើញគាត់ឃើញណាឃើញលោកតាពុនហ្នឹងនៅអង្គុយហ្នឹងដល់ខ្ញុំចាក់តតែអីអង្គុយផឹកជាមួយជ័យជ័យនេះដល់រត់ពៀនទៅហ៊ានពីដើមអង្គុយកាប់កណ្ដាលទេសើសើរត់ពៀនកូនរត់ពៀរត់អំណាចណាស់កូនហ៊ានរត់អំណាចគាត់ប្រាប់អ៊ំថាវីថាជប់មិញអីចាស់ដើមវានោះវាសួរអញថាអញនោះចេះដឹងរឿងគេមែនតើពួកវាមិនខុសអញមិនមកដែរគេមកប្រាប់អញថាដកខ្លួនទៅរឿងគេនឹងពួកឯងទេមិនរឿងអីអញនេះទេតែអញប្រាប់អញប្រាប់ថាអើវាមិនមែនរឿងអញកាក់នឹងកូនអញឆ្ងាញ់ណាស់កូនមួយម៉ាត់វាមិនមែនរឿងអញអញវាទទួលស្គាល់ថាឯងនឹងពួកវាមានតំណគ្នាតែអញអញវាមិនមែនអ្នកមានតំណចុះអញចង់ប្រាប់ថាវាកូនអញយល់ទេយល់ទេកូនយល់ទេមួយម៉ាត់ចាច់ក្លិនអញចុះវាកូនអញស្រាប់តែវាអត់និយាយអាចឹងនៅកូនថាគួយយល់ទេវាអត់និយាយវាទៅវិញអញចាំមើលមកវាហ៊ានអីជាមួយអញអូយកូនហើយកូនណាអញលោកថាតាមកូននៅរូបដល់អញទៅស្ពះដល់ទេកូនចាំមើលវាមកឲ្យអត់បើវាហ៊ានវាមកហើយបើខ្លាំងមកនេះវាធំជាងបីអញបាច់នេះមកហើយមកបាត់ប្រមាត់កូនបើវាខ្លាំងវាវាធំជាងបីអញបាច់អាហ្នឹងវាវាមកហើយចាំតែមកអញចាំជួបមកចូលស្រាប់តែយកឡើងស្រាប់តែយកឡើងកូនតែហ៊ានពុនអត់សម្រានទេកូនអត់សម្រានទេអត់តចាប់ទេកូននេះអត់ចាប់ទេតែហ៊ានពុនអត់សម្រានទេលោកតែហ៊ានពុនអត់សម្រានទេកូន នៅអង្គុយកូនតែខ្លាជក់បរិយមុខផ្ទះធ្វើមិនដឹងកូនធ្វើមិនដឹងអ៊ំថាវីគាត់អង្គុយទៅលើផ្ទះគាត់មើលលួចមើលគាត់លួចមើលលួចមើលពីលើកូនចូលកន្លែងឆ្ងាញ់លួចមើលលួចមើលលួចមើលចេះលួចមើលចឹងអ៊ំអត់ទៅហ៊ានពុនហ្នឹងធ្វើអីជក់បរិយជក់ផុយជក់ផុយណាជក់ជក់ងើបឈរដើរកពត់ដៃកពត់ដៃមកក្រោយដើរកលឹងមើលចឹងកូនមើលធ្វើធ្វើដូចដើរមើលមាត់ធ្វើដូចមើលទាមើលអីចឹងធ្វើដើរទៅអើមើលធ្វើធ្វើអើមើលខាងនេះចឹងណាអើមើលចឹងដើរមកអង្គុយកន្លែងនេះដកកំភ្លើងក្រឹបដាក់ទៅលើកំភ្លើងខាងដកមកណាកូនដកភ្លើងដាក់លើផ្លូវក្រឹបកូនតែខ្លាជួបបរិយទៀតជួបបរិយជួបបរិយសៀតបរិយកូនទៅហ៊ានពីដើមគ្មានខ្លាចអលិជាទេកូនបងញ៉ាជឿក្រឹបអត់មានខ្លាចអលិអីណាអត់មានខ្លាចអលិជាណាកំពុងជួយណាមកហើយលុបទីលើអាកាអាកាកូនអាកាមើលមើលមើលបាត់ភ្នែកវិញប៉ាក់ទៅលើប៉ាក់ទៅលើបាត់ហើយកូនផាក់ឡើងទៅលើបាត់ឡើងទៅបាត់ស្អីអាអូយអាស្អីអាមើលអញមកប៉ុណ្ណាឯងប៉ុណ្ណាអញមើលប៉ុណ្ណាឯងធ្វើអញមើលមើលឯងធ្វើអញមើលមើលឯងប៉ុណ្ណាកូនអើយវាអត់មកមកសុំជប់បរិយមកវាផ្អើលទៅវិញវាផ្អើលទៅវិញណាអត់មានចាំដល់ព្រឹកទេអានេះបញ្ហាមិនដឹងបាក់ហ៊ានពុតអត់ចាំដល់ល្ងាចអានេះអត់ចាំដល់ល្ងាចអត់ចាំដល់ព្រឹកអាខាវីតែហាហ្នឹងនៅតាណាម្ដងអាចទៅទឹកណាកូនដែរទៅសួរសុខទុក្ខគេដល់ចដើផ្ទះទៅសួរសុខទុក្ខគេដល់ចដើផ្ទះអាខាវីជូនអញទៅផ្ទះតាណាមកទៅលោកបងតែគេគ្រូតែគេគ្រូតែក្រាបព្រៃតែលោកព្រៃហ្នឹងអញមកអត់ទេហ្នឹងងាប់អាអញបញ្ចោលសៀមទឹកខ្លាចទឹកខ្លាចអីនេះប្រមាណប្រមាណកូនទៅបើកឡានទៅកូនបើកឡានទៅហើយចាប់ជំនាន់នឹងកូនហើយឡានឡានទីសាអាបាញ់កន្លែងគាត់អៀមកូនទៅរើទៅណាទៅដល់ទៀតលោកបងចូលរកភ្លើងឈប់ចូលតែកូនចូលតែហ្នឹងបាទជុំហ្នឹងចាជុំហ្នឹងជុំហ្នឹងកូនបាត់ដឹងថាតាហ៊ានពុនមានកូនមានមិនអត់ទេមានអាហ្នឹងវាព្រាយខ្លាកកចេញណាកូនខ្សែគាត់ធានណាចេញមកព្រឹកដូចធ្លាក់ដូចអាត្រង់យើងបញ្យូរចំឆ្កែហ្នឹងណាកូនធ្លាក់ផឹកខ្លាំងចកោខ្លាមកគុំចកោខ្លាមកគុំកូនវាអាហ្នឹងព្រាយខ្លាអើអាព្រាយខ្លាដកចកោខ្លាចេញមកព្រឹកសៀតចូលក្នុងមាត់ណាកូនសៀតណាសៀតមកជាខាងនេះមួយខាងនេះមួយនិយាយដល់កួរហើយដល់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 ដើរចុះពីលើឡានទៅបងកូនដើរចុះពីលើឡានកូនចាំស្ដីម៉ែទុកណាកូនងាប់រស់អត់ខ្វល់ជីវិតរបស់ទាហានអត់ខ្លាចងាប់អញងាប់ថ្ងៃនេះស្អែកអត់បានកើតទេងាប់គឺងាប់រស់គឺរស់ច្បាប់ទាហានកូនឯងទៅលើឡានទៅហ្នឹងទៅទៅមែនកូនចុះទៅទៅចុះទៅណាចុះដើរចុះទៅដើរដើរចូលទៅតែមិនដឹងទៅផ្ទះគ្រូនឹងអត់ទេអត់ដឹងទៅផ្ទះគ្រូនឹងអត់ទៅបាត់កន្លះម៉ោងទាហានពុនមកវិញទាហានពុនណាមកវិញទាហានពុនមកវិញឡើងអង្គុយលើឡានក្រឹបឡើងអង្គុយឡើងអង្គុយលើឡានជប់អីទៀតហើយស្ដាប់អញថាវិញស្ដាប់អញថាវិញមានរឿងអីឲ្យកុំចេញពីឡានកុំចេញអញប្រាប់អញកុំចេញឡានអានេះកំណាអញថាពីការការនេះអញថាពីការការនេះកុំចេញពីឡានអីបលត់ឡានបលត់បលត់ឡានកុំខ្លាំងក្រឹប15នាទីក្រោយកូន15នាទីក្រោយអ៊ំថាវីរីអាចដាក់រីអាចដាក់នោះរីអាចដាក់ខោកូនរីអាចមកគាត់តែឃើញភ្លាមហក់គាត់គ្រប់អូធំណាស់ធំណាស់អូស្អីណាធំណាស់បងធំណាស់ធំណាស់ខ្លាំងអោពីមុខឡានខ្លាំងណាស់មកពីមុខឡានជាមួយតាហ៊ានមែនកូនជាមួយតាហ៊ានមែនតាហ៊ានណាមិនដឹងទេណាតាហ៊ានក៏ចောက်ចែកមិនដឹងទេតាហ៊ានលីពេបាញ់អត់មានខ្លាចឯងទេតាហ៊ានលីពេបាញ់ចូលសាយត្រៀមអត់មានខ្លាចឯងបានតិចឡើយគួយមើលក្នុងឡានចឹងគួយមើលណាហើយចូលចិត្តហើយចូលហើយចូលតែចិត្តតិចមកចកូនខ្លាមកគូនៅក្នុងមាត់អត់តខ្ជាក់ចេញអានេះអត់តខ្ជាក់ចេញពីមាត់ទេប្រាប់ឲ្យម៉ាត់អត់តខ្ជាក់ចេញទេណានៅក្នុងមាត់មិនឡើយក្រឹបហើយចូលមកតិចចូលមកតិចចូលមកធំតិចចូលមកធំតិចចូលមកធំតិចអ៊ំទៅហ៊ានពុនអាការកំលឿងហើយបានដែរអាការហើយចូលមកគិតតិចចូលមកគិតតិចកាច់វាឡើងចុះលើឡានក្រឹបលើកតំណសោតផ្លេចបាញ់យកមកអត់ចាំហើយច្រើននេះអត់ចាំច្រើនចុះលើឡានលើកភ្លើងត្រង់ភ្លឹងកូនត្រង់ភ្លឹងមកនេះណាមកហាឡែមកបងគាត់លើករត់សាច់ផាំផាំងទៅមកមកគ្រាប់ផាំងចឹងហើយណាកូនបាត់ជិតដេញគ្រាប់ទៀតផាំងជិតដេញគ្រាប់ទៀតដើរចូលក្នុងឡានទីទ្វារបិទមិនយ៉ាងពីហើយមិនយ៉ាង ឡើងងខ្លួនឡើងបើកឡានផ្ទះដាក់បើកឡានទៅផ្ទះបើកឡានដល់ផ្ទះអ៊ំទៅវិញឡើងងដោះជាអាចដោះជាអាចដោះជាចេញក្រឹបដោះជាណាដោះជាចេញមកសោកដាក់លើជាហើយកូនដកដកគាត់ខ្លាចេញមកដកគាត់ខ្លាចេញមកហើយកូនខ្សែខ្សែខ្សែព្រួយខ្សែបោះគាត់តែចង់ចង់មួយចាកូនអាចឲ្យឯងកើតឆ្មាព្រាខ្លាកូនអញឲ្យឯងកើតឆ្មាវិញអញឲ្យឯងធ្វើម៉ែវចង់ឲ្យតម្លាក់ស្រុកអញឲ្យកើតឆ្មានេះកំភ្លើងបណ្ដឹងក្នុងខ្លួននឹងស្អីខ្លះស្អីខ្លះកូនពីខ្លាឲ្យកើតឆ្មាណាថ្ងៃក្រោយពួកឯងអញប្រាប់ថាទឹកដីព្រៃទឹកដីព្រៃគេមានរបស់គេទឹកដីគេគេមានរបស់គេពួកឯងថ្ងៃក្រោយឯងដឹងក្បាលនឹងកតុយកុំប្រហើនអញប្រាប់ពួកឯងកុំប្រហើនចាត់ទុកថាមេរៀនរបស់ពួកឯងចងចាំក្នុងជីវិតរបស់ពួកឯងទៅណាឯងចងចាំក្នុងជីវិតរបស់ពួកឯងទៅថារបស់ទាំងអស់នឹងវាមិនមែនរបស់ឯងលេងទេឲ្យឯងចាំទុកស្អែកឡើងកូនស្អែកឡើងអញទៅវិញហើយមកបានទៅវិញហើយអញទៅវិញហើយដប់អញទៅវិញមុននឹងដប់ទៅវិញណាមុននឹងដប់ទៅវិញណែទុករបស់អញមួយទៅចកងខ្លាឲ្យមួយឲ្យទៅអង្គថាវីទុកទៅឯក្រោយរកស៊ីអចេះគិតមុខចិត្តក្រោយឯងដប់ទៅហ៊ានពុតមកវិញយល់ហើយកូនទៅហ៊ានពុតនឹងមកវិញដល់ពេលទុកលោកឪមកវិញរួចលោកអ៊ំគាត់ត្រឡប់ទៅផ្ទះវិញត្រឡប់ទៅដល់អត់តចាប់ទេណាកូនអត់តអានទៅណាអត់តចាប់ទេអ៊ំថាវីមកដល់វិញមកដល់ផ្ទះវិញណាយកខ្សែបោះបងយកខ្សែបោះនោះបារុំចកងខ្លាទុករំណារំរួចយកទុកយកទុករំលង2ថ្ងៃក្រោយមក2ថ្ងៃក្រោយកូនអ៊ំថាវីថាមិនដឹងស្អីមិនដឹងថាស្អីទេណាកូនអើលេងមកលេងមកកូនក្រោមផ្ទះមកដល់ក្រោមផ្ទះកូនលេងស្រាប់គាត់ថាគាត់អើតមើលគាត់ថាសូនដូចខកកទ្រុបអីចឹងប្រាប់ប្រាប់ឲ្យមាត់ពីផ្អើមាត់មាត់ផ្អើមកប្រាប្រាចេះតែអើតដល់ពេលអើតមើលកូនឃើញមនុស្សចំណាស់មនុស្សចំណាស់កូនដូចដើរកាន់ឈើត្រង់កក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 ់ដើរក្រោមផ្ទះតែថាវរីអ៊ំថាវរីគាត់តែឃើញដឹងថាតានឹងបាត់ហើយគ្រូថៅនឹងបាត់ហើយគាត់តែដឹងថាអូអាតានេះមកទៀតណាមកទៀតកូនគាត់នឹកថាវត្ថុនឹងស័ក្តិសិទ្ធិបកាយគាត់នឹកថាឈុំខ្លាំងខ្លាំងគាត់ទៅគាត់ថាគាត់ហ៊ានបោកទេគាត់ខ្លាចខុសកន្លងទៀតគាត់ថានឹងមិនវាបន្តវាតហើយចឹងណាយករបស់មកសងថៃអោមទ្រុងចិត្តយកអោមទ្រុងឬស្រាប់យកអោមទ្រុងណាកូនឬស្រាប់លឺមនុស្សស្រីជួយផងជួយផងកូនរត់ទៅឆ្ងាយហ្មងកូនគឺលឺរត់ទៅឆ្ងាយហ្មងជួយផងជួយផងជួយផងរត់ទៅបាត់ឈឹងហ្មងតាំងពីពេលហ្នឹងគ្រូថៃបាត់ឈឹងជាមួយកូនគាត់ជាមួយកូនគាត់នឹងអាតើហ្នឹងបាត់តែអាតើទៀតដឹងដល់ណាបាត់ឈឹងគាត់ថាតាំងពីពេលហ្នឹងមកបាត់គ្រូថៃបាត់អាតើហ្នឹងមកនៅតែផ្ទះគាត់ថាគាត់ឆ្លងកាត់ទៅនឹងគាត់ថាអូស៊ីគាត់ឆ្លងកាត់នឹងគាត់ថាឃើញតែផ្ទះគេទុកចោលចឹងមនុស្សនឹងឃើញខ្ញុំដឹងដល់ណាមនុស្សនឹងអត់ដឹងទៅដល់ណាកូនបាទតាំងពីពេលហ្នឹងមកកូននេះសាច់រឿងទី1សាច់រឿងទី1កូនដើម្បីរឿងទៀតដើម្បីរឿងទៀតណាកូនដើម្បីរឿងទៀតមកបញ្ជាក់នេះជាសាច់រឿងទី1សង្ឃឹមថាកូនទាំងអស់គ្នាស្ដាប់នៅរឿងនេះទុកគ្នាចូលចិត្តហើយស្រឡាញ់សាច់រឿងនេះម៉ែកម្រតែម៉ែចង់លើករឿងខ្លាយកបានចៃកូនភាសាអីមានបងប្អូនយើងគាត់និយាយរឿងព្រាខ្លាច្រើនហើយយល់ទេកូនមាន admin page channel គាត់និយាយច្រើនហើយចាំមិនម៉ែម៉ែចង់លើករឿងព្រាខ្លាយកបាននិយាយទេកូនពុំឲ្យគេថាម៉ែហ្នឹងនិយាយតាមគេឬក៏និយាយជន់គេអញ្ចឹងណាកូនមិនម៉ែចង់និយាយទេកូនណាមិនម៉ែចង់មានបញ្ហាគេថាអូលោករឿងនេះលោករឿងនេះលោកយកមកនិយាយតែកូនឯងមើលរឿងម៉ែមួយមួយម៉ែមួយម៉ែរឿងមកកូនរឿងយកមកនិយាយគឺម៉ែស្អិតស្អាតកូនលុះតែរឿងខុសប្លែកពីគេមកព្រាខ្លាដូចគ្នារឿងខ្លាដូចគ្នាឬក៏រឿងខ្លោចដូចគ្នាឬក៏រឿងអាគមដូចគ្នាមែនតែគ្រាន់តែរឿងហ្នឹងប្លែកពីគេមិនម៉ែយកមកនិយាយបើរឿងនេះរឿងស្តៀងស្តៀងស្តៀងគេមករៀននិយាយកូនពួកខ្លាចប៉ះពាល់កូនខ្លាចគេថាយើងកងកាត់គេណាកូនចាំម៉ែសិនរៀននិយាយទេយល់ទេកូនមើលរឿងថ្ងៃនេះកូនគ្នារែកឲ្យមកមើលរែកឲ្យមករឿងយំនឹងប្រមាណឆ្ងាញ់ទេយំនឹងនៅមានថ្ងៃស្អែកមួយទៀតរត់តែឆ្ងាញ់តិចទៅហ៊ានពុនទៅដែរស្អែករឿងទៅហ៊ានពុនប្រហែលបន្តិចតិចប្រហែលបន្តិចតិចកូនកសែងច្រាបឈាមកសែងច្រាបឈាមទៅហ៊ានបងកស្ដាប់ឲ្យទាន់ណាកសែងបងកសែងច្រាបឈាមទៅហ៊ានបងតកស្ដាប់សាច់រឿងឲ្យស្អែកមិនគ្រាន់តែប្រហើបចំណងជើងគាត់ស្ដាប់តែប៉ុណ្ណាកូនដល់ថាកសែងច្រាបឈាមទៅហ៊ានយកបងកអូខេបើពេញចិត្តស្អែកជួបគ្នាម្ដងទៀតស្អែកសន្យាម៉ែយក 6K ម៉ែបាទយក 6K បាទនេះខ្ញុំស្អែកចាអរគុណណាបាទ។